ាំងអាទិត្យរៀងបំភ្លឺកម្ពុជាខ្មែរឯកភាពគ្នាដោះស្រាយបញ្ហាលើបាយសេដ្ឋកិច្ចសង្គមអន្តរជាតិពលរដ្ឋឯកភាពរំលឹកជឿនដៃយើងពូជយើងគោខលយើងខ្មែរក្រោមបកណាប់គុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការៈប្រិយមិត្តទូរទស្សនិកជនក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំគណៈអាត្មាភិភិក្ខុឋានៈធម្មបុត្របុនតេងសូមស្វាគមន៍បកណាប់គុណម្ចាស់ប្រិយមិត្តទូរទស្សនិកជនមកកាន់កម្មវិធីផ្សាយបន្តផ្ទាល់បន្ថែមម៉ោងរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាសម្រាប់ព្រឹកថ្ងៃ3កើតខែមិគសេឆ្នាំកុរឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសុក្រទី29ខែវិច្ឆិកាឆ្នាំ2019មេតិការពលមានសម្រាប់ការពិភាក្សាផ្សាយប្រគេននឹងជូនដល់ប្រិយមិត្តទាំងអស់សម្រាប់ការផ្សាយបន្ថែមម៉ោងនាព្រឹកនេះយើងនឹងធ្វើការពិភាក្សាគ្នាចែកជា2វគ្គវគ្គទី1យើងផ្សាយពលមានប្រចាំថ្ងៃមួយមេតិការហើយនឹងបើកការពិភាក្សាផ្ទាល់តែម្ដងហើយក្រោយពីការពិភាក្សាបញ្ចប់នៅការឆ្លើយឆ្លងជាមួយនឹងការបកស្រាយទៅលើការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលរបស់របបលោកហ៊ុនសែនយើងនឹងបើកវេទិកាព្រះទិដ្ឋប្រចាំថ្ងៃដោយជាប្រក្រតីដែលនឹងផ្ដោតអារម្មណ៍ទៅលើប្រធានបទដ៏សំខាន់មួយគឺពេលវេលានេះគូជាពេលវេលាដែលអ្នកប្រជាតៃត្រូវធ្វើការត្រេះរិះឬក៏ត្រូវធ្វើការវាយប្រហារគ្នាឯងឬក៏ត្រូវធ្វើដំណើររួមគ្នាតទៅមុខចម្រើនពោះលោកវេកមែនទាំងពីរបើអាចដាក់ mood បានសិនល្អដល់ពេលអាត្មាហៅលោកបើក mood មកអាចជជែកគ្នាបានអាចជាស្រួលដើម្បីកុំអោយសំឡេងពីភាគីម្ខាងឬមកវាចូលដល់ក្នុងបន្ទប់ផ្សាយដោយសារអាត្មាដូចញាតិញោមជ្រាបស្រាប់ហើយមកអង្គុយផ្សាយខាងនេះវាទើបតែក្រក់រត់ទៅវិញបានតែបាត់សំឡេងបានចម្រើនពោះដូច្នេះទើបតែខាងលោកវេកមែនជួយបិទ mood ដាក់mute សំឡេងចំណើនពោះប្រិមិត្តទូទនិកជនកាលពីថ្ងៃទី28ម្សិលមិញនេះគឺមន្ត្រីរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានធ្វើសន្និសីទកាសែតមួយក្រុមការដឹកនាំរបស់អង្គភាពអ្នកនាំពាក្យរបស់រដ្ឋាភិបាលនិងអង្គភាពប្រតិកម្មរហ័សរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដឹកនាំដោយលោកផៃស៊ីផានដែលតែងតែនិយាយវិយប្រហារដល់សហគមន៍អន្តរជាតិគឺបានធ្វើសន្និសីទកាសែតបដិបត្តិអារម្មណ៍សំខាន់ទៅលើវឌ្ឍនភាពសេដ្ឋកិច្ចកម្ពុជានៅក្នុងនោះមន្ត្រីរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនគឺលោកហៅរតនៈបានលើកបញ្ជាក់នៅក្នុងសន្និសីទកាសែតនោះថាការទទួលបានផលកំណើនសេដ្ឋកិច្ចកម្ពុជាមកដល់ពេលនេះគឺបានផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋដោយផ្ទាល់ក៏ប៉ុន្តែសម្រាប់អ្នកប្រើប្រាស់បណ្ដាញសង្គមហើយនិងអ្នករិះគន់មួយចំនួនបានលើកឡើងថាការចែកផលភាគលាភបានពីកំណើនសេដ្ឋកិច្ចនេះគឺមិនបានផ្ដល់ផលប្រយោជន៍ល្អដល់ប្រជាពលរដ្ឋនោះទេចំណែនពូហើយយ៉ាងណាក៏ដោយចុះយើងក៏ឃើញថាមន្ត្រីរដ្ឋាភិបាលមួយរូបទៀតដែលឋានៈស្មើនឹងរដ្ឋលេខាធិការនៅក្នុងក្រសួងហិរញ្ញវត្ថុគឺលោកផាន់ផាឡាដែលបានមកធ្វើបឋកថាក្នុងពិធីធ្វើសន្និសីទកសិស្តីអំពីវឌ្ឍនភាពសេដ្ឋកិច្ចនៅក្នុងព្រះរាជាណាចក្រកម្ពុជាបានលើកបញ្ជាក់ថាកំណើនសេដ្ឋកិច្ចកម្ពុជាបើប្រៀបធៀបពីឆ្នាំ2008រហូតមកដល់ឆ្នាំ2019នេះកំណើនសេដ្ឋកិច្ចកម្ពុជានៅថេក្នុងកម្រិតល្បឿន 7% ដដែលក៏ប៉ុន្តែបើប្រៀបធៀបពីឆ្នាំ2018កំណើនសេដ្ឋកិច្ចកម្ពុជាបានកើនដល់7កណ្ដក់សញ្ញា5ឬក៏ហៅថា 7.5% ហើយការព្រួយបារម្ភរបស់មន្ត្រីរដ្ឋាភិបាលទោះជាបានអួតក្តែងថាសេដ្ឋកិច្ចកម្ពុជានៅរសាស្ថិរភាពបាន 7% បានយ៉ាងណាក៏ដោយចុះក៏ប៉ុន្តែការប្រៀបធៀបពីឆ្នាំ2008មកដល់2019នេះគឺធ្លាក់មកនៅត្រឹម 7.1% ហើយការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលនេះមិនបានមួយថ្ងៃក្រោយពី
ធនាគារពិភពលោកបានចេញសេចក្តីថ្លែងការណ៍របស់ខ្លួនតាមរយៈរបាយការណ៍បញ្ជាក់អំពីហានិភ័យសេដ្ឋកិច្ចរបស់កម្ពុជាអាចនឹងបន្តការធ្លាក់ចុះប្រសិនបើរដ្ឋាភិបាលកម្ពុជាប្រងើយកន្តើយមិនស្ដារប្រជាធិបតេយ្យរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA និង GSP ហើយការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលហ៊ុនសែននេះឆ្លុះបញ្ចាំងថាសេដ្ឋកិច្ចធ្លាក់ចុះមិនមែនបង្កមកពីបញ្ហាការអត់ទីផ្សារនោះទេក៏ប៉ុន្តែផ្ទុយទៅវិញគេមើលឃើញមានកត្តាផ្សេងៗចម្រើនពោះយ៉ាងណាក៏ដោយចុះមន្ត្រីរបស់រដ្ឋាភិបាលលោកហ៊ុនសែននៅតែបន្តអួតថាកម្ពុជាទទួលបានចំណាត់ផ្លេចល្អដល់ទៅលេខ4ក្នុងកំណើននៃការបើកប្រាក់ខែលឿនជាងគេហើយក្នុងនោះនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់បានលើកប្រាប់គេឯងថាការបើកប្រាក់ខែរបស់រដ្ឋាភិបាលតាំងពីរដ្ឋកម្ពុជាគឺមួយខែមាន60ថ្ងៃក៏ប៉ុន្តែក្រោយមកដោយសារការដឹកនាំរបស់លោកហ៊ុនសែនទើបការបើកប្រាក់ខែមានធេរវេលាត្រឹម40ថ្ងៃក្រោយមកមកនៅត្រឹម30ថ្ងៃឥឡូវនេះរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានពង្រឹងបានបង្កើនល្បឿននៃការរៀបចំប្រព័ន្ធបើកថវិកាតាមធនាគារគឺបើកតាមប្រព័ន្ធម៉ាស៊ីន ATM ហើយបានរៀបចំបើកប្រាក់ខែមួយខែ2ដងហើយការប្រើប្រាស់ភាសាអំនុតនៃជោគជ័យនយោបាយរបស់លោកហ៊ុនសែនយ៉ាងដូចនេះធ្វើឲ្យអ្នកមនុស្សមួយចំនួនហាក់បីដូចជាមានការត្រេកត្រអាលនិងត្រេកអរចំពោះការលើកឡើងរបស់នាយករដ្ឋមន្ត្រីក៏ប៉ុន្តែមិនមែនមានន័យថាមន្ត្រីរាជការម្នាក់មានប្រាក់ខែ2ដងក្នុងមួយខែនោះទេក៏ប៉ុន្តែផ្ទុយទៅវិញនេះគឺជាការពុះចែកពេលវេលានិងការបែងចែកថវិកាឬក៏ថាបែងចែកប្រាក់ខែនឹងជា2ចំណែកបើក្នុងរយៈពេល1ខែ2ដងតែប៉ុណ្ណោះចំណែនពោះញាតិញោមប្រិយមិត្តទូរទស្សនិកជនក្រៅអំពីការអំណូតថាសេដ្ឋកិច្ចកម្ពុជាកើនហើយបានចែកផលល្អទៅដល់ប្រជាពលរដ្ឋខ្មែរទោះជាមានការរិះគន់ថាសេវាសាធារណៈមិនបានល្អប្រសើរដល់ប្រជាពលរដ្ឋយ៉ាងណាក៏ដោយចុះក៏មន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែននៅតែអះអាងថារដ្ឋាភិបាលពួកគាត់ធ្វើបានល្អប្រសើរយ៉ាងណាក៏ដោយចុះញាតិញោមប្រិយមិត្តទូរទស្សនិកជនសូមមេត្តាស្ដាប់ប្រសាសន៍មន្ត្រីជារដ្ឋលេខាធិការមកពីក្រសួងហិរញ្ញវត្ថុក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងអំពីកំណើនសេដ្ឋកិច្ចកម្ពុជាធ្លាក់មកនៅ 7.1% នៅក្នុងឆ្នាំ2019នេះចម្រើនពោះញាតិញោមប្រិយមិត្តទូរទស្សនិកជនបើតាមយើងពិនិត្យមើលឃើញជាទូទៅសេដ្ឋកិច្ចកម្ពុជាតាមការព្យាកររបស់ធនាគារពិភពលោកក៏ដោយតាមការព្យាកររបស់ធនាគារអភិវឌ្ឍអាស៊ីនិងអង្គការសង្គមស៊ីវិលមួយសំណុំមួយចំនួនបានសម្ដែងការព្រួយបារម្ភថាសេដ្ឋកិច្ចកម្ពុជាអាចនឹងបន្តធ្លាក់ចុះប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធ EBA និង GSP នេះត្រូវបានគេកាត់ផ្ដាច់នៅក្នុងពាក្យកណ្ដាលឬក៏នៅក្នុងដើមឆ្នាំ2020មានន័យថាត្រឹមថ្ងៃទី12ខែកុម្ភៈឆ្នាំ2020ប្រព័ន្ធអនុគ្រោះពន្ធនេះបើតាមការសន្និដ្ឋានជារួមទូទៅរបស់អ្នកនយោបាយមកពីគណៈបក្សសង្គ្រោះជាតិនិងអ្នកវិភាគមួយចំនួនអាចនឹងធ្វើការសន្និដ្ឋានបានធ្វើការសន្និដ្ឋានស្រដៀងគ្នាថាប្រព័ន្ធអនុគ្រោះពន្ធនេះអាចនឹងត្រូវបានគេព្យួរដោយគេប្រើពាក្យភាសាអង់គ្លេសថា suspend ដូច្នេះយើងមិនទាន់អាចធ្វើការសន្និដ្ឋានបានជារួមថាតើគេដកឬក៏គេព្យួរទេជាងយើងត្រូវធ្វើការបញ្ជាក់ថាគេអាចដកនៅក្នុងគណៈពេលដែលរដ្ឋាភិបាលរបស់លោកហ៊ុនសែនមិនងាកមកស្ដារប្រជាធិបតេយ្យប៉ុន្តែបើសិនជារដ្ឋាភិបាលរបស់លោកហ៊ុនសែនស្ដារប្រជាធិបតេយ្យមួយជ្រុងណាមួយវាអាចនឹងស្ថិតនៅក្នុងតំណកាលនៃការព្យួរប្រព័ន្ធអនុគ្រោះពន្ធចម្រើនពោះញាតិញោមប្រិយមិត្តទូរទស្សនិកជនសូមទាញចំណាប់អារម្មណ៍ញាតិញោមប្រិយមិត្តមកតាមដានស្ដាប់ប្រសាសន៍មន្ត្រីរដ្ឋាភិបាលគឺលោកផាន់ផាណាបានលើកឡើងនៅក្នុងកម្មវិធីសន្និសីទកសែតស្ដីអំពីវឌ្ឍនភាពសេដ្ឋកិច្ចកម្ពុជាដែលថាកំណើនសេដ្ឋកិច្ចមកនៅត្រឹម 7.1 ដែលធ្លាក់ចុះពី 7.5 មកនៅ 7.1 បើប្រៀបធៀបក្នុងថេរវេលាប្រមាណជាជាង10ឆ្នាំកន្លងមកនេះសូមអញ្ជើញទស្សនាដូចតទៅចំណុចពោះក្នុងឆ្នាំ2008កន្លងទៅនេះគឺកំណើនសេដ្ឋកិច្ចយើងបានឈានដល់ 7.5%
ហើយឆ្នាំនេះយើងគិតថាយើងអាចសម្រេចបានក្នុងរង្វង់ 7.1% បាទអរគុណញាតិញោមប្រិមិត្តទូរទស្សនិកជននេះគឺជាការលើកឡើងរបស់មន្ត្រីជំនាញខាងសេដ្ឋកិច្ចរបស់រដ្ឋាភិបាលលោកហ៊ុនសែនតែម្ដងមិនមែនជាការលើកឡើងរបស់ខ្ញុំគណៈអធិការភិបទេគឺលោកផាន់ផាណានេះជាមន្ត្រីជាន់ខ្ពស់នៅក្នុងក្រសួងហិរញ្ញវត្ថុចម្រើនពលនៅក្នុងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគឺបង្ហាញទិន្នន័យ2008និង2019ចម្រើនពលអញ្ចឹងអាកំណើននៃសេដ្ឋកិច្ចបានកើនខ្ពស់គួរឲ្យមានមោទនភាពក៏ប៉ុន្តែឥឡូវនេះមិនទឿនបានដកប្រព័ន្ធអនុគ្រោះពន្ធផងគ្រាន់តែគេព្រមានសេដ្ឋកិច្ចរបស់ប្រទេសចិនបានធ្លាក់ចុះមួយកម្រិតដោយសាររដ្ឋាភិបាលរបស់លន់សែនពឹងផ្អែកទៅលើសេដ្ឋកិច្ចរបស់ចិនហើយអ្នកវិនិយោគិនរបស់ចិនក៏មកវិនិយោគនៅក្នុងស្រុកខ្មែរច្រើនគ្រាន់តែជំលោះឬក៏ថាសង្គ្រាមពាណិជ្ជកម្មរវាងអាមេរិកហើយនឹងចិនគឺធ្វើឲ្យរបបរបស់ហ៊ុនសែននឹងត្រដល់ខ្យល់បណ្ដើជាមួយគ្នាទន្ទឹមគ្នាតែម្ដងចម្រើនពុះដូច្នេះមេតិការនៃការពិភាក្សាវេទិការបស់យើងឈានមកដល់ការជជែកពិភាក្សាគ្នាហើយក៏ប៉ុន្តែជជែកពិភាក្សាគ្នាទៅលើអ្វីដែលមន្ត្រីរបស់លោកហ៊ុនសែនបានលើកឡើងថាកំណើនសេដ្ឋកិច្ចកម្ពុជានឹងធ្លាក់ពី 7.5 មកនៅ 7.1% យើងទាញចំណាប់អារម្មណ៍ដែលបានអញ្ជើញវាគ្មិនទាំងពីររូបចូលមកដល់បន្ទប់ផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាហើយថ្ងៃនេះយើងមានកិត្តិយសបានអញ្ជើញលោកឃីវដារ៉ាជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំទីក្រុងអាដាលេដរដ្ឋភិបាលត្បូងនៃប្រទេសអូស្ត្រាលីលោកឃីវដារ៉ាបានអញ្ជើញចូលមកដល់បន្ទប់ផ្សាយនេះផ្ទាល់ហើយសូមចម្រើនពរលោកឃីវដារ៉ាគណៈសូមក្រាបថ្វាយគុំដៃគុណហើយសូមជំរាបសួរបងបងសរាតផងដែរបងបាទជំរាបសួរបងដារ៉ាហើយសូមថ្លែងគុណគុណអរគុណលោកឃីវដារ៉ាឥឡូវនេះយើងក៏បានធ្លាប់ទេសនាឃើញជាប្រក្តីហើយគឺលោកម៉ុញសរ៉ាត់ជាប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យលោកតែងតែចូលប្រចាំជាវគ្គមិនរបស់ទូរទស្សន៍ព្រះអាទិត្យឥឡូវនេះសូមចំណិនពោលលោកម៉ុញសរ៉ាត់គណៈសូមក្រាបថ្វាយបង្គំប្រតិបត្តិនិងសូមជំរាបសួរលោកបាទជំរាបសួរបងលោកម៉ុញសរ៉ាត់និងលោកឃីវដារ៉ាអំបញ្ញមិញនេះលោកទាំងពីរបានស្ដាប់ប្រសាសន៍មន្ត្រីរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានលើកឡើងបញ្ជាក់ហើយថាសេដ្ឋកិច្ចកម្ពុជាបើប្រៀបធៀបពី2008ជាមួយនឹងឆ្នាំ2019នេះមានការធ្លាក់ចុះមួយកម្រិតពី 7.5% មក 7.1% នេះមិនទាន់បានគិតពីហានិភ័យសេដ្ឋកិច្ចក្រោយពីអ្នកវិនិយោគិនបានដកខ្លួនចេញពីកម្ពុជាទៅរកទិសដៅឬក៏ប្រទេសផ្សេងនៅក្នុងតំបន់អាស៊ីដោយសារបាត់បង់ប្រព័ន្ធអនុគ្រោះតើការលើកឡើងរបស់មន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែននៅពេលនេះឆ្លុះបញ្ចាំងការពិតប៉ុណ្ណាដែលលោកម៉ុញសរ៉ាត់បើតាមលោកមើលឃើញសូមជឿញកណារកុនវាអមមានអីផ្លាយហើយនឹងអមមានអីដែលគួរទៅរិះគន់ជាមួយនឹងការឃោសនាបំភន់មតិជាតិនិងអន្តរជាតិរបស់គណៈបកប្រជាជនជាពិសេសគឺរបស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនតែងតែបំពល់ព័ត៌មាននិងភូតកំហកប្រជាពលរដ្ឋនឹងអបសាយអបឆ្អឹងហើយគឺលោកប្រហែលអ្នកជំនាញសេដ្ឋកិច្ចរបស់ហ៊ុនសែនហ្នឹងមិនគួរយកការប្រៀបធៀបកំណើនសេដ្ឋកិច្ចត្រឹមតែរយៈពេល10បើសិនជាលោកចង់ភូតកំហកប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋជឿការឃោសនាលោកមួយសរ៉ាត់គាត់អត់ពូតកុហកឯណាអំបញ្ញមិញគាត់និយាយការពុតថាសេដ្ឋកិច្ចបានធ្លាក់ចុះពី5ពី 7.5 មកនៅ 7.1% ដូច្នេះមានន័យថាលោកទទួលស្គាល់លោកអត់បានពូតទេលោកមួយសរ៉ាត់សូមជឿបញ្ជាក់កន្លែងនេះបាទ
มันទទួលស្គាល់អំពីចំនួននៃការធ្លាក់ចុះហ្នឹងមែនក៏ប៉ុន្តែការធ្វើកុហកអំពីការកើនឡើងថាធ្លាក់ប្រមាណចុះប្រមាណហ្នឹងលោកគួរតែទៅប្រៀបធៀបជាមួយនឹងរបបប៉ុលពតល្អជាជាងពីព្រោះការធ្វើកុហករបស់ប្រជារបស់លោកមកលើប្រជាពលរដ្ឋខ្មែរនៅពេលនេះទោះបីជាលោកថាកំណើនសេដ្ឋកិច្ចជាតិហ្នឹងឡើងដល់70ឬក៏ 80% អីណាក៏លោកអាចថាបានដែរក៏ប៉ុន្តែអ្វីដែលជាក់ស្ដែងដែលឆ្លោះមិនចាំងលើជីវភាពរបស់ប្រជាពលរដ្ឋជាក់ស្ដែងគឺនៅឯមូលដ្ឋាននៅឯឆ្នាំងបាយរបស់ប្រជាពលរដ្ឋនឹងថាតើប្រជាពលរដ្ឋមានជីវភាពសមរម្យនៅក្នុងការរស់នៅត្រួតត្រងជីវភាពប្រចាំថ្ងៃបានហើយឬនៅទោះបីជារដ្ឋាភិបាលខំដំឡើងតួលេខឬក៏ទម្លាក់តួលេខយ៉ាងណាដើម្បីឲ្យវាស្របទៅតាមស្ថានភាពបរិយាកាសសេដ្ឋកិច្ចយ៉ាងណាក៏វាអត់ជួយជីវៈជាមួយក៏ប៉ុន្តែខ្មែរចង់ទាញចំណាប់អារម្មណ៍ថាមិនទឿនបានជួបឧបសគ្គនៃការដកប្រព័ន្ធអនុគ្រោះពន្ធផងសេដ្ឋកិច្ចធ្លាក់ពី 7.5% មក 7.1% ចុះក្រោយពីអស់ប្រព័ន្ធអនុគ្រោះពន្ធតើសេដ្ឋកិច្ចកម្ពុជាអាចរក្សាស្ថិរភាពបាននៅ 7% ដែរឬក៏អាចធ្លាក់ក្រោមនោះទៀតឬក៏ហានិភ័យសេដ្ឋកិច្ចកម្ពុជានឹងបន្តជួបហានិភ័យតទៅមុខទៀតសូមអញ្ជើញរឿងទាំងអស់នេះដែលខ្លួននឹងហើយដែលរឿងថាវាត្រូវជាប់គ្នាជាមួយនឹងអ្វីដែលខ្ញុំកណាចង់បកស្រាយថាយើងដឹងហើយថាប្រទេសយើងមិនមែនជាប្រទេសឧស្សាហកម្មមិនមែនជាប្រទេសផលិតកម្មអីទេគឺប្រទេសយើងនឹងអាស្រ័យទៅលើសេដ្ឋកិច្ចនៃការនាំចូលនឹងសម្រាប់ការទ្រទ្រង់ជីវភាពរាល់ថ្ងៃដូច្នេះយើងមិនអាចផលិតអ្វីបានដើម្បីទ្រទ្រង់សេដ្ឋកិច្ចជាតិខ្លួនឯងដូច្នេះបើសិនជាស្ថានភាពសេដ្ឋកិច្ចនេះយើងមិនទាន់បានជួបជុំដែលធំដែលបំរុងនឹងមកដល់ខាងមុខផងប្រជាពលរដ្ឋហើយនឹងកំណើនដែលនៅវិបត្តិសេដ្ឋកិច្ចជាចាក់តាមប៉ះសង្កេតមកដល់ប្រជាពលរដ្ឋទៅហើយហ្នឹងថានៅពេលដែល EBA ឬក៏ GSP មកដល់ហ្នឹងប្រទេសកម្ពុជាប្រកាសណាស់គឺនឹងមានវិវិសកម្មសេដ្ឋកិច្ចនឹងធំមកអញ្ចឹងប្រជាពលរដ្ឋខ្មែរនេះទេដែលប្រើទុកវេទនីអំពីអធិបតេយ្យនៃសេដ្ឋកិច្ចរបស់រដ្ឋាភិបាលដែលកំពុងតែសន្និដ្ឋានថាយើងមិនអីទេយើងនឹងមិនជួបបញ្ហាទេយើងអាចមិនជួបបញ្ហាមែនសម្រាប់មន្ត្រីរាជការឬក៏ពួកអស់លោកដែលអ្នកមានលុយរាប់ពាន់ពាន់លានដុល្លារហ្នឹងក៏ប៉ុន្តែសម្រាប់ពួកយើងដែលជាកម្មករដែលជាអាជីវករតូចតាចរស់នៅពឹងផ្អែកទៅលើចំណូលប្រចាំថ្ងៃនិងប្រាក់ខែបន្តិចបន្តួចពីការធ្វើការក្នុងរោងចក្រដើម្បីចិញ្ចឹមជីវិតហ្នឹងយើងនឹងប៉ះពាល់អតិពលសេដ្ឋកិច្ចនេះនឹងប៉ះពាល់ដូច្នេះរបបលោកហ៊ុនសែននៅពេលដែលជួបវិបត្តិសេដ្ឋកិច្ចធំធេងដំណើរទៅមុខទៀតនឹងជួបឧបសគ្គធំដូច្នេះរឿងទាំងអស់នេះយើងនឹងជជែកគ្នាបន្តបន្តទៀតទាក់ទងទៅនឹងក្រៅពីអតិពលសេដ្ឋកិច្ចប៉ះពាល់ដល់ឆ្នាំដែររបស់ពលករដែលបានទទួលអំពីអតិពលនៃការបាត់ច្រកសេដ្ឋកិច្ចឬក៏ការភឿអប្រព័ន្ធអនុគ្រោះពន្ធរបស់ EBA របស់សហគមន៍អឺរ៉ុបនេះបន្តទៀតប្រជាពលរដ្ឋនឹងមានការប៉ះពាល់នៅជីវិតនៃការរស់នៅប្រចាំថ្ងៃនឹងធ្ងន់ធ្ងរជាងនេះច្រើនរយដងទៅទៀតនៅក្នុងអរគុណលោកមីសារ៉ាត់សូមស្លេះការពិភាក្សាប៉ុនេះបន្តិចដោយសារមានពលរដ្ឋទឿនហេតុការដែលមន្ត្រីគណៈបកសង្គ្រោះជាតិបានផ្ដល់ពលរដ្ឋមកកាន់ការិយាល័យទូរទស្សន៍ព្រះអាទិត្យនៅក្នុងគណៈពីលដែលកំពុងតែធ្វើការផ្សាយបន្តផ្ទាល់នេះបានទទួលពលរដ្ឋមួយថាលោកគង់រៃយ៉ាថ្ងៃនេះត្រូវបានតុលាការរបស់របបក្រមរដ្ឋហ៊ុនសែនដោះលែងឲ្យនៅក្រៅឃុំ
ហើយឥឡូវនេះមីធាវីរបស់លោកគង់រយ៉ានិងក្រុមគ្រួសារក៏បន្តទៅទទួលលោកគង់រយ៉ាឲ្យចេញពីពន្ធនាគារចម្រើនញាតិញោមព្រីមិតទូរទស្សន៍ជនដោយញាតិញោមបានជ្រាបហើយក្រោយពីលោកហ៊ុនសែនបានបញ្ជាឲ្យដោះលែងសកម្មជនគណៈបក្សសង្គ្រោះជាតិហើយយើងឃើញថាតឡាកាបានរៀបចំសម្របសម្រួលនីតិវិធីតាមមាត់របស់លោកហ៊ុនសែនបានដោះលែងមន្ត្រីសកម្មជនគណៈបក្សសង្គ្រោះជាតិនៅថ្នាក់មូលដ្ឋានមួយចំនួនហើយបើគិតមកដល់ពេលនេះអស់ជាង70នាក់ហើយដែលបានដោះចេញពីពន្ធនាគារក៏ប៉ុន្តែពួកសកម្មជនគណៈបក្សសង្គ្រោះជាតិដែលបានរួចផុតពីការដោះលែងពីពន្ធនាគារនោះយើងឃើញថាពួកគិតនៅបន្តទទូចឲ្យប្រពន្ធតឡាកានិងអាជ្ញាធររបស់លូនសែនមីតាគុំរក្សាសម្ភារៈរបស់គិតនោះទុកក្នុងដៃតឡាកាដូចជាមានទូរស័ព្ទនិងកុំព្យូទ័រ laptop អីជាដើមហើយគិតស្នើសូមឲ្យមន្ត្រីតឡាកានោះផ្ដល់សម្ភារៈនឹងឲ្យជូនពួកគិតវិញហើយករណីដូចជាលោកនុតពេជ្រហើយនិងអ្នកស្រីប៉ែនមុំហៅមុំសម្បូរនៅខេត្តកំពតនោះមកដល់ពេលនេះទោះជាគិតបានប្រឹងធ្វើការទំនាក់ទំនងទៅតឡាកាតឡាកាថានៅប៉ូលីសមកប៉ូលីសថានៅតឡាកាដូច្នេះគិតព្យាយាមដាក់ពាក្យសុំសម្ភារៈនោះប៉ុន្តែតឡាកានិងប៉ូលីសមិនព្រមអោយទេជាបទពិសោធន៍ទូទៅបើតឡាកាក្រុងភ្នំពេញបើលួចបានសម្ភារៈពីការវាយប្រជាពលរដ្ឋនៅក្នុងព្រឹត្តិការណ៍ណាមួយគឺមិនដែលបានផ្ដល់សម្ភារៈឲ្យមកវិញទេជាឧទាហរណ៍ក្រុមអាជ្ញាធរក្រុងភ្នំពេញកងរាជវុធហត្ថក្រុងភ្នំពេញបានប្លន់ទ្រព្យសម្បត្តិរបស់បណ្ដាញប្រសង់អេក្រិចដើម្បីយុទ្ធធរសង្គមមានតម្លៃជាតិនឹង 20,000 ដុល្លារមកដល់ពីនេះបណ្ដាញប្រសង់អេក្រិចដើម្បីយុទ្ធធរសង្គមបានដាក់ពាក្យស្នើសុំច្រើនលើកច្រើនសារក៏តឡាកាមិនបានរៀបចំផ្ដល់អុយទេហើយក្រុមបណ្ដាញប្រសង់បានធ្វើការទាក់ទងនៅពីនោះតាមរយៈលោកអ៊ីសារុំប្រធានសមាគមធាងថ្នោតស្នើសុំអុយតឡាការបស់លោកហ៊ុនសែននិងអាជ្ញាធរហ៊ុនសែនពួកគួរសម្ភារៈអុយបណ្ដាញប្រសង់វិញប៉ុន្តែមកដល់ពេលនេះនៅតែគ្មានចម្លើយដដែលនេះគឺជាចោរស្របច្បាប់ដែលវាយនៅតាមវេទិកាហើយនឹងចាប់គេចាប់ម្ចាស់ដាក់គុកហើយក្រោយពីពលេងម្ចាស់សម្ភារៈយកទៅប្រើប្រាស់នៅខ្លួនឯងចំនួនពូយ៉ាងណាក៏ដោយចោះវិទ្យុទូរទស្សន៍ប្រសងអេក្រីទូរទស្សន៍ព្រះអាទិត្យនៅពេលនេះសូមត្រេកអរចំពោះពលដែលមានមួយដែលលោកគង់រយ៉ាមានសេរីភាពសារជាថ្មីឡើងវិញចំនួនពូញាតិញោមព្រីមិតទូរទស្សន៍អ្នកជួនខ្ញុំគណៈអាត្មាភាពសូមបញ្ចប់នៅពលដែលមានក្តៅប៉ុណ្ណេះទាញចំណាប់អារម្មណ៍ព្រីមិតមកចាប់អារម្មណ៍ការពិភាក្សាជាមួយនឹងលោកឃីវតារាសារជាថ្មីវិញតើលោកមានការព្រួយបារម្ភនិងមានកង្វល់យ៉ាងណាដែរក្រោយពីឮមន្ត្រីរបស់លូនសែនបានលើកឡើងថាសេដ្ឋកិច្ចកម្ពុជាបានធ្លាក់ចុះមួយកម្រិតគឺពី 7.5% មក 7.1% លោកមានអារម្មណ៍យ៉ាងម៉េចដែរថាស្ថិរភាពសេដ្ឋកិច្ចកម្ពុជានឹងអាចមានលំនឹងទេក្រោយពីអត់ EVA សូមជួយកណាអរគុណកណាគិតថាអ្វីដែលកំពុងកើតឡើងនៅប្រទេសកម្ពុជារឿងចំពោះរឿង EBA នេះគឺនឹងប៉ះពាល់សេដ្ឋកិច្ចខ្មែរយើងយ៉ាងធ្ងន់ធ្ងរគឺជាពិសេសដូចយើងដឹងស្រាប់ហើយគឺប៉ះពាល់ទៅដល់អ្នកធ្វើការនៅរោងចក្រហើយចំនួនខ្មែរយើងកម្មករនៅរោងចក្រនោះគឺច្រើនហើយនៅពេលដែលគេផ្ដាច់ EBA ហើយវាប៉ះពាល់ទៅដល់សេដ្ឋកិច្ចហើយដែលការចំណាយចំនួនរបស់គាត់ត្រូវយកចំណាយនៅទីផ្សារវិញហើយនៅពេលដែលគាត់ប៉ះពាល់ហើយអ្វីហ្នឹងគឺអត់មានចំណាយទៅទីផ្សារទេហើយខ្ញុំគិតថាសេដ្ឋកិច្ចនឹងធ្លាក់ចុះទៅបាទហើយគ្រាន់តែជំរាបជូនគុណម្ចាស់ខ្ញុំកណាមិនមែនជាអ្នកសេដ្ឋកិច្ចទេប៉ុន្តែកណាអាចសន្និដ្ឋានគិតដូចខ្មែរយើងទាំងអស់គ្នាដែរព្រមទាំងលោកបាម៉ោនសរ៉ាត់ដែរគឺថាសេដ្ឋកិច្ចនឹងធ្លាក់ចុះព្រោះឥឡូវមិនទាន់គេមិនទាន់ដក EBA ផងគឺធ្លាក់ចុះបណ្ដាទៅហើយហើយតម្រុំគេដាច់ផ្ដាច់ EBA ទៀតព្រមទាំង GSP របស់អាមេរិកទៀតសេដ្ឋកិច្ចនឹងធ្លាក់យ៉ាងធ្ងន់ធ្ងរគុណចាស់អរគុណលោកឃីវតារា
អឺចំពោះចំណុចនេះគឺជាក្តីព្រួយបារម្ភរួមដែលលោកសំរងស៊ីបានលើកបញ្ជាក់ម្ដងហើយម្ដងទៀតថាលោកហ៊ុនសែនជាអ្នកវាយបំបែកឆ្នាំងបាយកម្មករប្រមាណជា80ម៉ឺននាក់ហើយផលវិបាកនៃការរងគ្រោះដល់កម្មករគឺមិនតិចជាង3លាននាក់ទេពីព្រោះកម្មករម្នាក់ធ្វើការចិញ្ចឹមគ្រួសារមិនតិចជាង3នាក់ដូច្នេះបើកម្មករ80ម៉ឺននាក់អាចនឹងផ្ដល់ផលប៉ះពាល់ធំក្នុងទំហំនេះហើយឥឡូវនេះយើងងាកមកផ្ដោតអារម្មណ៍ទៅលើចំណុចមួយទៀតលោកវាគ្មិនទាំងពីរមន្ត្រីរបស់លោកហ៊ុនសែនដដែលបានលើកឡើងថាមិនខ្វល់នឹងសហគមន៍អន្តរជាតិសូម្បីតែក្នុងវេទិកាតែមួយជាមួយគ្នាមន្ត្រីគណៈបកប្រជាជន3នាក់និយាយផ្សេងគ្នាទាំង3ទី1គឺលោកផាន់ផាណានិយាយអំពីសេដ្ឋកិច្ចកម្ពុជាបន្តស្ថិរភាពក្នុងល្បឿន 7% មែនប៉ុន្តែវាធ្លាក់ចុះពី 5.1 7.5 មក 7.1 ដូច្នេះគឺប្រាប់ពីបច្ចេកទេសសេដ្ឋកិច្ចថាវាបានធ្លាក់ចុះប្រកបមែនហើយនឹងរឿងមួយរឿងមួយទៀតមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាមកពីខាងក្រសួងមួយទៀតបានលើកឡើងថាការចែកភាគលាភគឺលោកហៅរតនៈបានលើកឡើងបញ្ជាក់ថាការចែកភាគលាភនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺបានផលដល់កម្ពុជាហើយក្នុងគណៈនោះដែរប្រជាពលរដ្ឋខ្មែរបានលើកជាចង្អុលថាចោះអាចលាត់រត់ក្រោះទៅធ្វើបាបកម្ពុជានឹងបានផលដែរអត់អានឹងថាការចាយវាយភាគលាភដែលបានពីសេដ្ឋកិច្ចនឹងថាបានផលអស់គ្នាប៉ុន្តែការយកលុយទៅចលាត់ទើបចលាត់រត់ក្រោះកំញែងប្រជាពលរដ្ឋនឹងបានផលទៅពលរដ្ឋឬក៏បង្ហាញការពីខ្លាចដូច្នេះអ្វីដែលមន្ត្រីគណៈប្រជាជនលើកឡើងនេះវាលេងពរោះលេងទៅជារឿងដែលគូអោយចង់ស្ដាប់ចង់តាមដានហើយក៏ប៉ុន្តែត្រូវតែយល់ដឹងពីបញ្ហានៃការភូតភរប្រជាពិធរបស់គណៈបកប្រជាជនកម្ពុជាឥឡូវយើងទាញចំណាប់អារម្មណ៍ត្រឡប់ថយក្រោយមកស្ដាប់អ្វីដែលលោកផៃស៊ីផានបានលើកឡើងវិញថាកម្ពុជាគឺត្រូវឈរដោយខ្លួនឯងមិនខ្វល់នឹងបរទេសណាទាំងអស់ចឹងយើងនឹងស្ដាប់ភាសាផៃស៊ីផានហើយទាញមកបកស្រាយទាំងអស់គ្នាបន្តិចទីនេះសូមអញ្ជើញទស្សនាចន្ទនពូសូមអញ្ជើញសូមអរគុណយើងអត្រូវការអន្តរជាតិយើងរួចដល់សប្ដាហ៍នេះគឺដោយសារការប្រឹងប្រែងអំពីការប្រើប្រាស់សមត្ថភាពរបស់យើងឲ្យអស់ពីលទ្ធភាពយើងចាយលុយយើងក៏ត្រូវដឹងថាយើងបានផលយ៉ាងម៉េចពីការចាយលុយអាស្រ័យដោយមេយៀតរបស់រាជរដ្ឋាភិបាលបានយើងមានកម្ដានសេដ្ឋកិច្ចដល់ពេលនេះយើងរស់រៀនមានជីវិតដល់ពេលនេះយើងមានគណៈកម្មការនៅខាងហិរញ្ញវត្ថុក្រសួងហិរញ្ញវត្ថុនិងសេដ្ឋកិច្ចក៏ដូចជាខាងក្រសួងវិសាធិការនិងការដឹកជញ្ជូនលោកមានថាគណៈកម្មការបានលើកក្នុងការវិតម្លៃសិលេងដើមការកសាងហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាការរៀបចំការប្រើប្រាស់នៅឥណទានក្នុងការបង្កើនផ្លូវខ្នល់ឬក៏អ្វីៗដល់ទីទីនេះការពិវត្តបងប្អូនទាំងអស់គ្នាដឹងហើយអរគុណលោកវាគ្មិនទាំងពីរលោកបានស្ដាប់លឺម្បាញ់មេលោកមកសរ៉ាត់តាំងពីក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសនឹងមានការបោះឆ្នោតលើកទី1នៅកម្ពុជាឆ្នាំ1993លំហូរនៃអំណាចឬក៏ថាជំនួយបរទេសមួយឆ្នាំមួយឆ្នាំមិនតិចជាង5000លានដុល្លារទេចូលមកដល់ការវិនិយោគមកដល់ការអភិវឌ្ឍគម្រោងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងព្រះរាជាណាចក្រកម្ពុជាប៉ុន្តែនៅក្នុងពេលនេះលោកផៃស៊ីផានហាក់បីដូចជាច្រានចូលថាកម្ពុជាមិនត្រូវការអន្តរជាតិរឿងទាំងអស់នេះហេតុបើសិនជាលោកផៃស៊ីផាន់លើកយ៉ាងដូចនេះហេតុអ្វីក៏ហ៊ុនសែនញើកន្ទុយដាក់ប្រធានាធិបតីដូណាល់ត្រាំហេតុអ្វីក៏ហ៊ុនសែនទទួលស្គាល់ឯកភាពថារឿងការរួមវិភាគទានរបស់ប្រជាជនអាមេរិកនិងរដ្ឋាភិបាលអាមេរិកបានជួយឲ្យកម្ពុជាមានប្រជាធិបតេយ្យជួយឲ្យកម្ពុជាមានវឌ្ឍនភាពម្ដងពីនេះប៉ុន្តែលោកផៃស៊ីផាន់បដិសេធមកដល់មកនេះយើងស្ដាប់មន្ត្រីគណៈបកប្រជាជនកម្ពុជា
3រូបនៅក្នុងសន្និសីទនិយាយភាសាផ្សេងគ្នានាយករដ្ឋមន្ត្រីហ៊ុនសែននិយាយភាសាផ្សេងគ្នាថាត្រូវការហើយនឹងព្យាយាមបង្កើតគណៈកម្មការចំពោះកិច្ចឬគណៈកម្មការពិសេសមួយធ្វើការជាមួយនឹងសហគមន៍អន្តរជាតិប៉ុន្តែលោកផៃសិផានថាអត់ត្រូវការអ្នកណាទាំងអស់លោកមុញសរ៉ាតើកម្ពុជាមានលទ្ធភាពរស់បានដោយខ្លួនឯងដោយមិនចូលលើជំនួយបរទេសហើយឬនៅហើយកាលពីម្សិលមិញថ្ងៃមិញលោករដ្ឋមន្ត្រីក្រសួងការបរទេសប្រាក់សខុនបានទៅដល់ប្រទេសកូរ៉េខាងត្បូងខ្ចីលុយគេ700លានដុល្លារមកទៀតទៅហើយណាដូច្នេះលោកផៃសិផានបដិសេធយ៉ាងនេះគ្រាន់តែជាការវង្វេងឬក៏គ្រាន់តែជាអំនួតដើម្បីការពារដៃជួរលោកមុញសរ៉ាតសូមអញ្ជើញយើងយកសម្ដីរបស់លោកផៃសិផានមកធ្វើជាប្រធានបទពិភាក្សាសិនថាមិនបានដោយសារលោកផៃសិផានខ្លួនឯងហ្នឹងភាសានៅស្រុកស្រែយើងហាក់គាត់និយាយវង្វេងធៀបណាដោយថ្ងៃមុនគាត់និយាយមើលងាយដល់សមត្ថកិច្ចដល់សមត្ថភាពរបស់អគ្គរដ្ឋទូតឬក៏សហរដ្ឋអាមេរិកទាំងមូលតែម្ដងថាជាមន្ត្រីរមាក់រមក់អីចឹងទៅភាសាអស់ហ្នឹងដែលយើងថាមិនគួរឮចេញពីមាត់មន្ត្រីទាំងខ្ពស់របស់រដ្ឋាភិបាលដែលជាមន្ត្រីតំណាងឲ្យប្រដ្ឋខ្មែរក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកផៃសិផានអ្វីដែលគាត់និយាយហ្នឹងម្ដងឆ្វេងម្ដងស្ដាំដែលជំហររបស់លោកផៃសិផានខ្លួនឯងរាល់ថ្ងៃហ្នឹងអាចវង្វេងទៅតាមអ្វីដែលជាជំហររបស់មេរបស់លោកផៃសិផានពីព្រោះមិនប្រកាសថាតើត្រូវធ្វើមួយណាក្នុងការរក្សាជំហរថាតើត្រូវចាប់អង្គការជាតិមីរបស់ផៃសិផានបានសន្របខ្លួនហើយតើហេតុអីបានផៃសិផាននិយាយទៅទឹងម្នាក់ឯងប៉ុន្តែសំណួរសួរថាអញ្ចឹងតើកម្ពុជាមានលទ្ធភាពរស់អេក្រិចបានខ្លួនឯងបានដោយខ្លួនឯងដោយមិនពឹងអន្តរជាតិហើយឬនៅមកដល់ពេលនេះសូមជឿញអានេះយើងឃើញទាំងអស់គ្នាទីគុណយើងឃើញលទ្ធភាពហើយនៅប្រទេសយើងអញ្ចឹងបន្តែយើងនិយាយច្រើនដងអំពីលទ្ធភាពរស់របស់កម្ពុជាកម្ពុជាមិនមែនត្រឹមតែពឹងពាក់ទៅលើសមត្ថភាពសេដ្ឋកិច្ចឬក៏សមត្ថភាពនយោបាយអីតែប៉ុណ្ណឹងទេកម្ពុជារាល់ថ្ងៃនេះត្រូវការពឹងពាក់គេទាំងស្រុងទោះបីជាកម្ពុជាមកដល់ពេលនេះខំបំផោងទិន្នន័យខំបំផោងតួលេខទោះបីជាតួលេខទាំងអស់ហ្នឹងវាមិនឆ្លៃត្រង់ជាមួយនឹងចំនួនរបស់ជាតិឬក៏យ៉ាងណាក៏ដោយក៏ប៉ុន្តែយើងអាចសង្កេតឃើញថាកម្ចីរបស់កម្ពុជាហ្នឹងគឺវាធំធេងណាស់យើងមើលកម្ចីកម្ពុជាដែលជំពាក់បរទេសហ្នឹងរាប់ពាន់លានដុល្លារក្នុងការយកមកដោះស្រាយជីវភាពជាពិសេសគឺយកមកដោះស្រាយលើប្រាក់បៀវតរបស់មន្ត្រីរាជការនិងការទុកចំណាយផ្សេងផ្សេងរបស់ជាតិហ្នឹងគឺយើងពឹងផ្អែកទៅលើគេទាំងអស់តែមិនត្រឹមតែការទឹកខ្ចីគេប៉ុណ្ណឹងទេទីផ្សារដែលយើងរស់បានបន្តិចបន្តួចអំពីការផលិតដូចជាអ្វីយើងឃើញរាល់ថ្ងៃការនាំចេញអ្វីគ្រប់យ៉ាងលើកលែងតែសម្ភារៈទៅបរទេសជាពិសេសទៅសហគមន៍អឺរ៉ុបហ្នឹងមុខរបរទាំងអស់នោះគឺយើងពឹងផ្អែកទៅលើអន្តរជាតិហ្នឹង 100% យើងពឹងផ្អែកទៅលើទីផ្សារគេទាំងស្រុងអញ្ចឹងបើសិនជាលោកផៃសិផានគាត់និយាយថាមិនត្រូវការបរទេសទៀតទេហ្នឹងគឺគាត់និយាយហ្នឹងក៏ហកប្រជាប្រដ្ឋខ្មែរគាត់ធ្វើដូចជាក្រាន់បាយក៏ប៉ុន្តែគាត់គ្មានអ្វីនៅក្នុងខ្លួនថាតើគាត់និយាយហ្នឹងមានអំណះអំណាងឬក៏មានផោះតាងណាឬក៏មានលទ្ធភាពណាដែលឲ្យប្រជាប្រដ្ឋខ្មែរជឿបានតទៅទៀតទេអញ្ចឹងសរុបសេចក្តីមកគឺផៃសិផានគាត់និយាយទៅតាមតែអារម្មណ៍របស់គាត់ទៅថ្ងៃណាគាត់និយាយទៅឆ្វេងទៅថ្ងៃណាគាត់និយាយទៅស្ដាំទៅក៏ប៉ុន្តែបើរឿង
កម្ពុជាលែងត្រូវការអន្តរជាតិហើយនឹងគឺជាភាសាដែលគាត់មានលក្ខណៈថាប្រហែលជាគាត់និយាយទៅតាមមេគាត់ទេដែលគាត់ត្រៀមលក្ខណៈដើម្បីខ្លាយទៅជាប្រទេសឯកោនៅថ្ងៃណាមួយក្រោយពេលដែលសហគមន៍អឺរ៉ុបក្រោយពេលដែលពិភពអាមេរិកគេបានដាក់សម្ពាធមកដល់កម្ពុជាហើយក្រោយពេលអាសហគមន៍អឺរ៉ុបឈានដល់ដំណាក់កាលដែលគេទៅសូមកាត់សារលោកមុនសារ៉ាត់ប៉ុណ្ណេះអាត្មាសូមទាញចំណាប់អារម្មណ៍ទៅខាងលោកខៀវតារាវិញក្នុងដំណាក់កាលនេះលោកមុនសារ៉ាត់អាចនឹងក្បត់មីរបស់ខ្លួនពីព្រោះហ៊ុនសែនកំពុងតែត្រៀមលក្ខណៈចរចាជាមួយនឹងសហរដ្ឋអាមេរិកសម្របសម្រួលខ្លួនប៉ុន្តែផៃស៊ីផាន់ប្រកាសទឹកចោលការសម្របសម្រួលមីរបស់ខ្លួននេះអាចមកពីមានបទពិសោធន៍ធ្លាប់បញ្ចោមីខ្លាំងពេកដល់ពេលឥឡូវនេះមីត្រូវការផ្លូវដើរមួយដើម្បីផ្អែកខ្លួនមកសហរដ្ឋអាមេរិកបែជាលោកផៃស៊ីផាន់ថាអត់ត្រូវការនឹងក្បត់មីណាកន្លែងនឹងមួយក្បត់មីចំប្រកាសមកលោកផៃស៊ីផាន់លោកខៀវតារាមកដល់ម៉ោងនេះថាតើកម្ពុជាមានលំនឹងសេដ្ឋកិច្ចខ្លួនឯងឈរដោយមិនពឹងអន្តរជាតិឬនៅដោយយើងធ្វើការឆ្លោះបញ្ចាំងពីមួយឆ្នាំទៅមួយឆ្នាំមិនដែលមានឆ្នាំណាមួយដែលការអនុម័តថវិកាជាតិចេញពីវាមានរដ្ឋសភាដោយមិនអនុញ្ញាតឲ្យរដ្ឋាភិបាលខ្ចីលុយគេទេដូចជានៅក្នុងឆ្នាំ2019នេះដែលអនុម័តច្បាប់ថវិកាជាតិបានកន្លងរួចផុតទៅកាលពីម្សិលមិញមួយនោះគឺត្រូវខ្ចីលុយបន្ថែម1400លានដុល្លារថែមទៀតដូច្នេះកម្ពុជាលើកឡើងថាអត្រូវការអន្តរជាតិឬផៃស៊ីផាន់ខ្លួនឯងមិនកម្ពុជាទេផៃស៊ីផាន់ខ្លួនឯងលើកឡើងថាអត្រូវការអន្តរជាតិនឹងជារឿងផ្ទុយពីព្រោះត្រូវខ្ចីលុយគេ1400លានថែមទៀតលោកខៀវតារាកម្ពុជាមានលំនឹងខ្លួនឯងហើយឬនៅដែលមិនត្រូវការអន្តរជាតិសូមជឿញគណៈអ្វីដែលលោកផៃស៊ីផាន់និយាយគឺគាត់កំពុងកុហកខ្លួនឯងហើយគាត់កំពុងបោកប្រជាជនខ្មែរយើងទូទាំងប្រទេសកម្ពុជាព្រមទាំងប្រជាជនយើងនៅជុំវិញពិភពលោកផងដែរប្រទេសកម្ពុជាយើងគឺរស់សពថ្ងៃបើនិយាយពាក្យសាមញ្ញគុណចាស់គឺរស់ដោយសារសរោមបានន័យថាយើងរស់ដោយសារពឹងនៅជំនួយបរទេសមានភាសាអង់គ្លេសមួយគេហៅថាពាក្យជាគេហៅនិយាយជាផ្លូវការគេថា Banana Kingdom គុណចាស់បានន័យថា Banana Kingdom ហ្នឹងគឺយើងរស់ដោយជំនួយបរទេសសឹងតែទាំងស្រុងតែបដាយពួកយើងគ្មានគេហៅកម្លាំងសេដ្ឋកិច្ចឲ្យធំធាត់ដោយប្រទេសគេសេដ្ឋកិច្ចធំធំដោយប្រទេសថៃប្រទេសយួនប្រទេសនៅជុំវិញអាស៊ីអាហ្នឹងយើងនិយាយតែជុំវិញអាស៊ីផងបាទបើនិយាយជាមួយពិភពលោកទៀតដូច្នោះហើយបានយើងសពថ្ងៃហ្នឹងគឺថាយើងដែលអាមេរិកគេជួយ GSP ហើយសហភាពអឺរ៉ុបគេជួយ EBA ហ្នឹងគឺសម្រាប់ដើម្បីឲ្យសេដ្ឋកិច្ចយើងដើម្បីឲ្យប្រជាជនមានជីវភាពរស់នៅធូរទៅបន្តិចម្ដងបាទគុណចាអរអរគុណលោកខៀវតារាឥឡូវវិលមកខាងលោកមួយចូលរួមដល់កលាគេបន្តិចតិចតើគុណតើតងតានឹងប្រភេទដែលលោកផៃស៊ីផាននិយាយថាមិនពឹងបរទេសលោកអាចថាមិនពឹងនៅក្នុងនៃសេដ្ឋកិច្ចឬក៏មិនពឹងទីផ្សារឬក៏មិនពឹងអ្វីផ្សេងផ្សេងក៏ប៉ុន្តែវាជាការគិតរបស់លោកផៃស៊ីផានក៏ប៉ុន្តែលោកផៃស៊ីផានអាចបានងាកមកមើលខ្លួនឯងថាតើកម្ពុជាជាប្រទេសផលិតកម្មឬក៏ជាប្រទេសដែលប្រើប្រាស់ផលិតផលគេគេហៅជា producerឬក៏ consumer អានេះបើយើងនិយាយអំពីប្រទេសកម្ពុជាស្ថានភាពរបស់កម្ពុជាឥឡូវលោកផៃស៊ីផាន់ដែលពាក់អាក្រសេដែលចងក្រវ៉ាត់កលឿងខៀវរាល់ថ្ងៃសួរថាអានឹងជាស្នាដៃផលិតរបស់កូនឬក៏ប្រពន្ធរបស់ផៃស៊ីផាន់ធ្វើពីក្រោមផ្ទះមកឬក៏
កណាត់ទាំងអស់ហ្នឹងលោកផៃសិផានទិញពីបរទេសមកទេហើយបានលុយហ្នឹងមកពីណាលុយដែលលោកផៃសិផានប្រាក់ខែផៃសិផានខ្លួនឯងក៏ជាប្រាក់ខែកម្ចីដែលយកឈ្មោះរបស់ពលរដ្ឋខ្មែរហ្នឹងទៅខ្ចីបរទេសយកមកទិញវិឡាឡានហ្នឹងដែរដូច្នេះលោកផៃសិផាននិយាយអ្វីត្រូវគិតអំពីពលរដ្ឋផងថាលោកកំពុងតែសោយសោកលោកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភលោកអត់ត្រូវការទៅពឹងបរទេសណាទេក៏ប៉ុន្តែសម្រាប់ពលរដ្ឋខ្មែរយើងនៅតែត្រូវការទាំងលទ្ធភាពថាវិការទាំងសេរីភាពទាំងបរិយាកាសនយោបាយស្អីទាំងអស់ហ្នឹងគឺយើងនៅត្រូវការអន្តរជាតិជួយយើងច្រើនណាស់ដែលយើងមិនចង់ឲ្យរបបដឹកនាំរបស់ក្រមរបស់លោកផៃសិផានណានៅបន្តយកពួកយើងនឹងធ្វើជាឧបករណ៍នយោបាយដើម្បីសោយសឹកនៅក្នុងស្ថានភាពនេះទេអាហ្នឹងខ្ញុំចង់និយាយប្រាប់ទៅលោកផៃសិផានអំពីថាលោកមិនចង់ឬក៏មិនត្រូវការបរទេសសម្រាប់ជួយយើងតទៅទៀតនឹងបើសិនជាលោកទៅនៅភពណាផ្សេងដែលមិនមែននៅលើទឹកដីខ្មែរលោកទៅចោះមិនបាច់ទៅពឹងអ្នកណាទេក៏ប៉ុន្តែពួកយើងជាប្រជាពលរដ្ឋខ្មែរជាម្ចាស់ប្រទេសជាម្ចាស់ទឹកដីនៅទីនេះយើងនៅតែត្រូវការអន្តរជាតិដើម្បីជួយការពារជួយគាំពារនិងជួយសហការដើម្បីយើងរស់បានតទៅទៀតដោយសមរម្យនិងថ្លៃថ្នូរនឹងគេអរគុណលោកមកចរិតមែនទែនទៅអ្វីដែលលោកផៃសិផានបានលើកឡើងវាផ្ទុយពីចរន្តសពថ្ងៃចរន្តនយោបាយនិងចរន្តសេដ្ឋកិច្ចនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នទីផ្សារពឹងលើសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបកម្ពុជាជាប្រទេសដែលនាំផលិតផលចេញខាងផ្នែកវាយនភ័ណ្ឌបើសិនជាទីផ្សាររបស់គេបិទទីផ្សារអន្តរជាតិបិទទៅលក់នៅផ្ទះផៃស៊ីផានបានណាទៅលក់នៅមុខផ្ទះហ៊ុនសែនបានណាទៅលក់ជាមួយនឹងមហាមិត្តហ៊ុនសែននៅក្បែរខ្លួននឹងនៅហាណូយបានណាទៅលក់នៅជាមួយស្រុកចិនបានណាតើចិនអាចជួយសង្គ្រោះវាយនភ័ណ្ឌនៅក្នុងកម្ពុជាបានណាកន្លែងនឹងផៃស៊ីផានអាចវិញធ្ងន់ណាស់ណាភាសានឹងត្រូវយកមកនិយាយថ្ងៃនេះពូអត់អាចបណ្ដេតបណ្ដោយឲ្យផៃស៊ីផានធ្វើឈ្កូតទៅថ្លង់ឥឡូវចាក់ម្ដងទៀតពូរឿងនេះសំខាន់សម្រាប់ជាតិនេះឯងផាត់ចុះល្មៃជីវិតខ្មែរពុំមួយដំដប់លៀននេះឥឡូវនេះហើយនេះឯងរស់បានម្នាក់ឯងគ្រាន់តែធ្លាប់លួចឡានគេធ្លាប់ឲ្យចុះអង្គការដែលធ្វើការឲ្យ CCHR មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាជាមួយលោកកឹមសុខាចេញមកវិញយកឡានគេមួយមកបានឲ្យគេវិញនៅផៃស៊ីផាននឹងកណ្ដុងកុំឲ្យខ្លួនឯងមានលទ្ធភាពប្រើអំណាចលួចរបស់គេបានគឺថាអត់ត្រូវការណាអានឹងធ្ងន់មកឥឡូវស្ដាប់ម្ដងទៀតមើលផៃស៊ីផានបើកុំយើងថ្ងៃនេះត្រូវនិយាយរឿងនេះឲ្យអស់ព្រោះមិនអាចឲ្យផៃស៊ីផានបោកខ្មែរបានទេទេចំណុចពោសូមជឿយើងរួចដល់សប្ដាហ៍ថ្ងៃនេះគឺដោយសារការប្រឹងប្រែងអំពីការប្រើប្រាស់សមត្ថភាពរបស់យើងឲ្យអស់ពីលទ្ធភាពយើងចាយលុយយើងក៏ត្រូវដឹងថាយើងបានផលយ៉ាងម៉េចពីការចាយលុយអាស្រ័យដោយមេយៀតរបស់រាជរដ្ឋាភិបាលបានយើងមានដំណើរសេដ្ឋកិច្ចដល់ពេលនេះយើងរស់រៀនមានជីវិតដល់ពេលនេះយើងមានគណៈកម្មការនៅក្នុងខាងអរគុណញាតិញោមព្រីមិតយើងបានស្ដាប់បញ្ជាក់ម្ដងហើយម្ដងទៀតប៉ុន្តែទាញចំណាប់អារម្មណ៍ចេះមួយវិញប្រពន្ធធីរេសាផ្លូវថ្នល់ហេដ្ឋារចនាសម្ព័ន្ធទាំងទឹកទាំងភ្លើងធ្វើបានដោយខ្លួនឯងនៅតើរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងមានលទ្ធភាពធ្វើផ្លូវជាតិបានមួយដោយមិនខ្ចីលុយបរទេសនៅឥឡូវយើងនិយាយផ្លូវជាតិលេខ4លុយអ្នកណាសល់សំណល់អតីតកាលក្នុងប្រវត្តិសាស្ត្រជាជំនួយរបស់អាមេរិកហើយផ្លូវជាតិលេខ5ឥឡូវជាជំនួយរបស់អ្នកណារដ្ឋាភិបាលថៃឲ្យជំនួយប្រមាណរដ្ឋាភិបាលហ៊ុនសែនខ្លួនឯងនឹងមានលទ្ធភាពធ្វើផ្លូវថ្នល់មួយឲ្យប្រជាពលរដ្ឋដែរនៅបើសិនជាតែផ្លូវថ្នល់មួយធ្វើឲ្យប្រជាពលរដ្ឋដើមបានផងបដិសេធជំនួយអន្តរជាតិផ្ទុយធំណាផៃសិថាផៃសិផានក្បត់មីមកដល់មុខនេះមិនអាចទេចំណិនពូអញ្ចឹងបានស្មានថាវេទិកាថ្ងៃនេះបើលោកវេកមែនទាំងពីរអាចអញ្ជើញអ៊ីនតរ៉ាប់មានន័យថា
ឆ្លើយមកជាមួយនឹងអាត្មាអាត្មាឆ្លើយទៅវិញទៅមកសូមអញ្ជើញព្រោះរឿងនឹងចាំបាច់អានឹងមិនអិនតារ៉ាប់តេតិគុណមិនកាត់ប្រសាសន៍មិនកាត់ពតការប្រគុណណាក៏ប៉ុន្តែបើយើងងាកមើលសម្ព្រៀបធៀបសម្ដីលោកផៃសិផានដែលនិយាយនៅលើទីសាធារណៈក្នុងនាមគាត់ជាមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលដែលនិយាយនៅទីនេះគឺមើលងាយប្រជាពលរដ្ឋខ្មែរធ្ងន់ធ្ងរណាស់ដែលយើងទាំងអស់គ្នាកំពុងតែយើងទទួលស្គាល់យើងកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយក្រលំបាកយើងហៅថាប្រទេសក្រីក្រឬក៏សឹងយើងហៅភាសាមួយទៀតគេហៅប្រទេសយើងជាប្រទេសតតីយលោកនៅឡើយទេមិនទាន់បានដល់កំពុងអភិវឌ្ឍអីនឹងគេនៅឡើយទេបើសិនជាយើងប្រៀបធៀបអំពីការរីកចម្រើនដែលលោកផៃសិផានចេះតែស្រែកថាយើងរស់បានមកដល់ពេលនេះរស់បានតែជាដង្ហើមដកចេញចូលនឹងទេក៏ប៉ុន្តែរស់ដោយមានសេរីភាពរស់ដោយមានសិទ្ធិរស់ដោយមានការសមរម្យរស់នៅដោយថ្លៃថ្នូរគឺយើងអត់ទាន់បានដល់ហើយទេអញ្ចឹងកម្ពុជាយើងនៅអត់ទាន់បានសមរម្យនៅកន្លែងហ្នឹងទេហើយយើងអត់ប្របាកនិយាយប្រៀបធៀបអីច្រើនទេដោយកណាទាញមកអំបញ្ញមិញអំពីសម្លេចបំពាក់លោកផៃសិផានសំបីតែកវ៉ាត់ករបស់លោកក៏ត្រូវទិញពីបរទេសមកដែរអញ្ចឹងឡានរាល់ថ្ងៃដែលលោកជិះកង់ឡានរាល់ថ្ងៃដែលលោកផ្លាស់សាំងចាក់ឡានរាល់ថ្ងៃដែលលោកចាក់ហ្នឹងគឺมันមានអ្វីដែលជាផលិតផលរបស់កម្ពុជាទេលោកត្រូវដឹងថាយើងពឹងផ្អែកពាណិជ្ជកម្មជាមួយនឹងបរទេសទាំងអស់ដូច្នេះលោកផៃសិផានត្រូវនិយាយម្ដងទៀតថ្ងៃស្អែកបើសិនជាលឺអ្វីដែលខ្ញុំនិយាយម្ដងទៀតសូមទោសប្រជាពលរដ្ឋថាយើងត្រូវការពឹងពាក់និងការជួយទំនុកបំរុងពីបរទេសតាមលទ្ធភាពគេកំពុងគម្រាមយើងដកឬក៏ព្យួរ EBA មិនមែនគ្រាន់តែរឿងថាគេចង់ដកឬក៏ចង់ព្យួរនឹងទេគឺគេចង់ឲ្យកម្ពុជារស់នៅក្នុងស្ថានភាពមួយថ្លៃថ្នូរសមរម្យប្រាក់ខែកម្មករមានកម្រិតគេហៅកម្រិតអបរមាទាបបំផុតប្រមាណ100ដែលគេបានអានឹងអបរមាប្រមាណ100ហ្នឹងគឺជាលក្ខខណ្ឌដែលគេបានព្រមព្រៀងគ្នាក៏ប៉ុន្តែបើលោកផៃសិផានមិនព្រមអើពើអំពីបញ្ហាហ្នឹងរហូតដល់ធ្វើឲ្យរបូត EBA ចេញពីកម្ពុជាអានឹងគឺជាការទទួលខុសត្រូវរបស់មេរបស់លោកផៃសិផានគឺលោកហ៊ុនសែននឹងតែម្ដងដែលវាយបំបែកឆ្នាំងបាយនឹងធ្វើឲ្យសេដ្ឋកិច្ចខ្មែរនឹងជួបនៅវិនាសកម្មនៅពេលនេះអរគុណលោកមួយស្រាប់វិលត្រឡប់ទៅជាមួយនឹងលោកខៀវតារាវិញម្ដងហេតុអ្វីបាននៅពេលនេះមន្ត្រីគណៈបកប្រជាជនកម្ពុជានិយាយភាសាផ្សេងពីសំណើរបស់មីហ៊ុនសែនស្នើឲ្យមានដំណោះស្រាយមួយព្រមទទួលស្គាល់ឯកភាពជាមួយនឹងប្រធានាធិបតីអាមេរិកប៉ុន្តែមូលហេតុអ្វីបានមន្ត្រីរបស់លោកនៅពេលនេះធ្វើផ្ទុយពីហ៊ុនសែនតើជាដំណាក់កាលមួយដែលមន្ត្រីគណៈបកប្រជាជនកម្ពុជាលែងដឹងមីដឹងកូនហើយឬក៏យ៉ាងណាសូមអញ្ជើញលោកខៀវតារាគណៈគិតថាពួកនេះគាត់កំពុងវង្វេងវង្វាន់អស់ហើយព្រោះជាបោកច្បល់ក្នុងថាមិនដឹងថាជ្រើសផ្លូវមួយណាដែលត្រូវកុហកប្រជាជនអំពីរឿងដែលយើងជជែកគ្នាអំបញ្ញមិនគុណចេះវារឿង EBA ហើយនិងរឿងសម្ពាធដែលអាមេរិកគេកំពុងដាក់ទៅលើមន្ត្រីគណៈបកប្រជាជនទាំងអស់ហ្នឹងហើយដូច្នោះគាត់វង្វេងវង្វាន់ទាំងអស់គ្នាហើយដូច្នោះគាត់មិនដឹងថានិយាយផ្លូវណាដែលឲ្យត្រឹមត្រូវណាហើយគណៈចាប់អារម្មណ៍មួយនេះដែលផៃលោកផៃសិផានគាត់និយាយមិយាតរដ្ឋាភិបាលហើយនឹងឥឡូវយើងមើលមិយាតគាត់មិយាតគ្នាគណៈបកប្រជាជនមន្ត្រីប្រជាជនហ្នឹងគឺតើយ៉ាងម៉េចឥឡូវបើយើងថាយើងរឿងសេដ្ឋកិច្ចមួយប៉ុន្តែបើរឿងអំពើពុករលួយអំពីរឿងតម្លាភាពក្នុងប្រទេសកម្ពុជាក្នុងជួររដ្ឋាភិបាលក្នុងការចំណាយចំណូលថវិកាហ្នឹងតើមានតម្លាភាពត្រឹមត្រូវដែលបង្ហាញប្រជាជនឲ្យច្បាស់លាស់ទេគឺក្នុងស្ថិតិពិភពលោកគេថាប្រទេសកម្ពុជារឿងតម្លាភាពហ្នឹងគឺថាគឺប្រទេសដែលមួយ
ដែលគឺគ្មានតម្លាភាពហើយអំពើពុករលួយគឺពុករលួយដល់ទាំងដែលយើងបានឮទាំងអស់គ្នាហើយដូច្នោះដែលប្រសុំបីតែរឿងការប្រមូលពុនក្តីគុណម្ចាស់ក្នុងការប្រមូលពុនក្តីគឺអត់មានតម្លាភាពឲ្យប្រជាជនដឹងតើពួកប្រមូលពុនពីប្រជាជនមកมันបានយកទៅកសាងទៅវិញឲ្យប្រជាជនណែឯណាគឺពុករលួយតែក្នុងចំណោមគ្នាឯងហ្នឹងដែលយើងបានធ្លាប់ឮក្នុងព័ត៌មានដូចថាគង់វិបុលឯហ្នឹងគ្រាន់តែប្រាក់ខែប្រមាណថាមួយខែប្រហែលមិនដល់1000ផងហីហើយសល់លុយ10លានដុល្លារគ្រាន់តែមនុស្សមួយហ្នឹងយើងឃើញប៉ុណ្ណឹងហើយគុណចាស់ទ្រាំមយិតផៃសិផានទៀតតាមមយិតផៃសិផានហ្នឹងអង្គើពុករលួយគាត់ខ្លួនគាត់មួយហ្នឹងតើគាត់មានអង្គើពុករលួយប៉ុន្មានមានលុយប៉ុន្មានកណាកណាចង់បន្ថែមប៉ុណ្ណឹងគុណចាស់អរអរគុណលោកខៀវតារាបាទលោកមួយសារ៉ាសូមគណៈសូមចូលរួមជាមួយនឹងលោកតារាបន្តិចថែមទៀតអូខេសូមជួយតើតើតានឹងអ្វីដែលលោកតារានិយាយអំពីការប្រមូលពន្ធហើយលោកហ៊ុនសែនក៏បានធ្លាប់និយាយភូតភរជាសាធារណៈរួចហើយពីរឿងការប្រមូលពន្ធហើយអ្នកបច្ចេកទេសសេដ្ឋកិច្ចពីព្រោះយើងដឹងហើយថាពួកយើងមិនមែនជាអ្នកជំនាញសេដ្ឋកិច្ចអីទេក៏ប៉ុន្តែតាមជំនាញអ្នកសេដ្ឋកិច្ចគេវិភាគទៅថាធម្មតាចរន្តនៃការគេហៅលំហូរសាច់ប្រាក់ចេញហើយនឹងចូលនៅក្នុងប្រទេសមួយគឺវាបានមកអំពីសង្វាក់ផលិតកម្មផលិតហើយនឹងការលក់ដូរយើងប្រមូលបានមកវិញនៅទំនិញទិញដូររួចហើយរដ្ឋក៏ប្រមូលពន្ធទៅតាមចំណាយចំណូលរបស់ការផ្ទេរផ្ទូទំនិញមកទំនិញនានាទាំងចេញទាំងចូលប្រទេសអីជាដើមក៏ប៉ុន្តែនៅក្នុងពេលដែល EBA កាត់ផ្ដាច់នៅពេលដែលរោងចក្រទាំងឡាយនឹងកាំងស្ដោបនៅពេលដែលសង្វាក់ផលិតកម្មនឹងលែងមានការផលិតនៅពេលដែលពលករនឹងគ្មានកម្មករនឹងគ្មានប្រាក់ចំណូលហើយការចំណាយផ្សេងៗទៅលើទីផ្សារវាជាប់កាំងដូច្នេះតើរដ្ឋាភិបាលនឹងទៅសំអាងអ្វីដែលទៅប្រមូលពន្ធនឹងប្រមូលមកពីណាប្រមូលទៅលើអ្វីបើសិនជាសង្វាក់ទាំងឡាយនៃចរន្តថវិកាដែលត្រូវរត់ចុះរត់ឡើងជាពិសេសគឺមុខចំនួនធំធំដែលជាពិសេសកំពុងតែដែលយើងមើលឃើញថាវាជាប់កាំងហ្នឹងគឺបញ្ហាដូចជាអង្គរដែលឥឡូវនេះកម្មករកសិករនៅតាមជនបទហ្នឹងគាត់កំពុងតែស្រែកធ្ងោអំពីតម្លៃស្រូវហ្នឹងវាទាបពេករហូតដល់มันអាចរួចចំគេហៅទៅលើការផលិតมันអាចទូទាត់ជាមួយនឹងថ្លៃដើមហ្នឹងណាអញ្ចឹងវាជាប់កាំងអញ្ចឹងបើសិនជាអង្គរលក់ចេញអត់បានថាតើរដ្ឋាភិបាលប្រមូលពន្ធនឹងមកពីណាហើយបើសិនជាអង្គរលក់ចេញអត់បានតើកសិករគាត់នឹងធ្វើអង្គរទៅដោយរបៀបណានឹងទៅលក់ដើម្បីទិញសម្ភារៈសម្រាប់យកសម្ភារៈមកប្រើប្រាស់តើមានលុយពីណាទៅទិញអញ្ចឹងចង្វាក់ផលិតកម្មហើយនឹងការទទួលផលនៃការប្រមូលពន្ធនឹងវានឹងជាប់កាំងនឹងហើយបានជាអ្នកជំនាញសេដ្ឋកិច្ចគាត់តែនិយាយថាអានឹងវាជារលកដូចដូមីណូយ៉ាងដូមីណូដែលវាផ្ដួលតគ្នាណាកាលណាដែលវាជាប់កាំងអំពីប្រព័ន្ធអនុគ្រោះពន្ធគឺវានឹងជាប់កាំងអំពីប្រាក់ចំណូលរបស់កម្មករប្រាក់ចំណូលរបស់កម្មករវានឹងប៉ះពាល់ទៅដល់ការចាយវាទៅលើទីផ្សារប្រចាំថ្ងៃហើយការចាយវាទៅលើទីផ្សារប្រចាំថ្ងៃអ្នកលក់អ្នកដូរហ្នឹងលក់មិនចេញគឺវាត្រូវខ្សែទុនវាត្រូវស្លាប់ហើយយើងទាំងអស់គ្នាសិតតែជំពាក់លុយញេញីពីកម្មករជំពាក់លុយធនាគារទាំងអស់គ្នាដល់ពេលមួយហ្នឹងហើយដែលយើងទាំងអស់គ្នាជាប់កាំងវិបត្តិសេដ្ឋកិច្ចវានឹងកើតឡើងនៅពេលហ្នឹងហ្នឹងកន្លែងហ្នឹងបងប្អូនអរគុណលោកមួយសារ៉ាត់ដោយសារចឹងបានយើងចង់ពិភាក្សាគ្នាអំពីកំណើនសេដ្ឋកិច្ចដែលវាកើនរហូតដល់ 7.5% ហើយនឹងបែរជាធ្លាក់មកនៅ 7.1 ទៅវិញហើយរដ្ឋាភិបាលបែរជាបដិសេធមិនត្រូវការសហគមន៍អន្តរជាតិមិនត្រូវការអីនឹងគឺជារឿងមួយដែល
កាន់តែបង្កហានិភ័យត្រួតគ្នាហានិភ័យនៅក្នុងព្រះរាជាណាចក្រកម្ពុជាមកដល់មុខនេះមាន3ធំហានិភ័យទី1គឺបរទេសរំលោភបំពានមកលើទឹកដីកម្ពុជាហានិភ័យទី2គឺហានិភ័យសេដ្ឋកិច្ចហានិភ័យទី3គឺនយោបាយបែបផ្ដាច់ការដែលប្រមូលផ្ដុំអំណាចទៅដាក់ឲ្យគ្រួសារតែមួយកាន់កាប់ប្រទេសម្នាក់ឯងនេះហានិភ័យទាំង3នេះដែលកម្ពុជាត្រូវចូលរួមចំណែកដែលប្រយុទ្ធគ្នានេះត្រូវគិតត្រូវពិចារណាមិនអាចបណ្ដោយឲ្យប្រមូលអំណាចទៅដាក់ក្នុងក្រុមគ្រួសារហ៊ុនសែនហើយធ្វើអំពើអវិអវិសពបែបយ៉ាងតាមចិត្តរបស់ខ្លួននេះចំណាត់ពោះយ៉ាងណាក៏ដោយចោះការពិភាក្សាគ្នាថ្ងៃនេះយើងប្រធានបទល្អពីលវេលារត់លឿនសូមជឿនទូមកស្រាប់គណៈកម្មការតាមកន្លែងនេះទេដើម្បីការបញ្ញាក់ស្មារតីហើយនឹងជួយកាត់ក្រានរំលឹកដល់បងប្អូនប្រជាពលរដ្ឋដែលនៅទូទាំងប្រទេសដែលបានកំពុងតែស្ដាប់ទូរទស្សន៍របស់ទូរទស្សន៍ប្រតិទិនម៉ោងនេះជាម៉ោងពិសេសយើងគ្រាន់តែគិតមើលថាកំណើនសេដ្ឋកិច្ចកន្លងមក 7.5 គឺប្រជាពលរដ្ឋរស់នៅក្នុងស្ថានភាពលំបាកលំអិនខ្វះមុខខ្វះក្រោយអាហ្នឹងណាក្នុងរយៈពេលកន្លងមកក៏ប៉ុន្តែមកដល់ថ្ងៃនេះម៉ោងនេះគ្រាន់តែមានការគម្រាមដាក់សម្ពាធសេដ្ឋកិច្ចមកលើកម្ពុជាធ្លាក់មកនៅ 7.1 យើងជួបឧបសគ្គប្រព័ន្ធនេះអ្នកលក់ដូរចាប់ផ្ដើមទួញធ្ងោហើយអ្នករកស៊ីមួយចំនួនចាប់ផ្ដើមកាំងត្រឹងហើយចង់តម្រាំថាបើវាធ្លាក់មកក្រោម 7% ទៀតអើមកក្រោម 7% ឬក៏ធ្លាក់មកដល់ក្រោម 5% ឬក៏បើវាធ្លាក់មកដល់កម្រិតថាគ្មានចរាចរណ៍សោះថាតើអ្វីវានឹងកើតឡើងនៅពេលនោះមនុស្សដែលធ្លាប់មានញ៉ាំកាទីមនុស្សដែលធ្លាប់មានលុយចាយខ្លះតបតែពីបំផុតជាប់ទាំងថាតើអាជីវករពាណិជ្ជករដែលគេធ្លាប់រកចំណូលបានរាប់ពាន់រាប់ម៉ឺនក្នុងមួយឆ្នាំឬក៏ក្នុងមួយរដូវអីតើគេសប្បាយចិត្តនឹងរស់នៅត្រាំត្រែងឬក៏យកជីវិតពាណិជ្ជកម្មអាដែលមុខរបររបស់គេហ្នឹងទៅផ្សងព្រេងជាមួយនឹងអំណាចផ្ដាច់ការរបស់លោកហ៊ុនសែនដែរឬទេអញ្ចឹងលោកហ៊ុនសែនមកដល់កន្លែងនេះលោកហ៊ុនសែនប្រឈមធំមិនអានប្រឈមគ្រាន់តែថាសម្ពាធនយោបាយដែលអាចនឹងបាត់បងឱកាសថានឹងប្រកួតប្រជែងដោយសេរីដោយយុត្តិធម៌អីឯណាទេលោកហ៊ុនសែនប្រឈមជាមួយនឹងកម្លាំងងើបតស៊ូឬក៏រើបំរាស់របស់ប្រជាពលរដ្ឋដូច្នេះរឿងទាំងអស់ហ្នឹងឯងដែលលោកហ៊ុនសែនថាបើលោកលែងថយនឹងជាមួយនឹងឆ្នាំបាយរបស់ប្រជាពលរដ្ឋដោយយកពួកប្រជាពលរដ្ឋពួកយើងទាំងអស់គ្នាមកធ្វើជាឧបករណ៍ដើម្បីការពារអំណាចរបស់លោកលើកលែងទៅអាហ្នឹងគ្មានអ្នកណាអាចបង្ខំលោកទេក៏ប៉ុន្តែលោកត្រូវជ្រើសរើសផ្លូវរបស់លោកដែរពីព្រោះយើងទាំងអស់គ្នាយើងមិនសុខចិត្តដាច់ពោះស្លាប់នៅក្រោមគំនាបនយោបាយផ្ដាច់ការរបស់លោកតោទៅទៀតទេអាហ្នឹងវាជារឿងដែលយើងត្រូវនិយាយគ្នាអរគុណលោកមួយសារ៉ាត់ពេលវេលារបស់យើងនៅ20នាទីគត់ដែលយើងត្រូវធ្វើការពិភាក្សាក្នុងវេទិកាព្រះអាទិត្យថ្ងៃនេះអំបញ្ញមិញខាងដើមនេះយើងគ្រាន់តែបកស្រាយឆ្លើយតបទៅជាមួយនឹងសម្ដីរបស់គណៈបកប្រជាជនកម្ពុជាដែលធ្វើការបកស្រាយតាមទំនើងដែលខ្លួនឯងធ្លាប់តែមានឱកាសប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយខ្លួនឯងឲ្យនិយាយតាមចិត្តនឹកឃើញឥឡូវនេះមន្ត្រីគណៈបកប្រជាជនកម្ពុជាបើនិយាយកាន់តែច្រើនកាន់តែបានឱកាសឲ្យមហាជនដឹងអំពីមេរយាទរបស់ខ្លួនលោកភ័យសិផានលើកឡើងពីមេរយាទរបស់រដ្ឋាភិបាលចុះមិនបានចាំខ្ចីលុយគេមកធ្វើថ្នល់ដដែលណាបើសិនជារដ្ឋាភិបាលពិតជាមានមេរយាទធ្វើថ្នល់មួយល្អមើលម្ដងមើលឲ្យជៀបបាន5ឆ្នាំម្ដងមើលអានឹងបានថាមេរយាទល្អមែនប៉ុន្តែផ្លូវថ្នល់ធ្វើឆ្នាំ2018ឆ្នាំ2019ជួសជុលណាហើយយើងឃើញធ្វើពីឆ្នាំ2015ផ្លូវអាស៊ានស្អីស្អីឥឡូវខ្ទេចខ្ទីអស់លលីងមកដល់ថ្ងៃនេះ
វាមានអីសល់តិចណាបើជួសជុលបើធ្វើក៏ធ្វើចោះបើជួសជុលក៏ជួសជុលចោះឲ្យតែអានឹងជាលុយដែលកើតចេញពីញើសឈាមរបស់យើងជាលុយដែលយើងរកបានដោយខ្លួនយើងក៏ប៉ុន្តែនំសັດតែជាលុយកម្ចីគេមកទេលុយខ្ចីឲ្យលុយខ្លះមានការខ្ពស់លុយខ្លះជាជំនួយឥតចំណងមែនក៏ប៉ុន្តែជាលុយដែលយើងពឹងពាក់អន្តរជាតិបើថាលោកផៃសិផានថាមិនពឹងពាក់បរទេសអីហ្នឹងលោកផៃសិផានមិនដឹងជាគាត់នៅភពណាទេអានឹងយើងនិយាយអំពីការពិតនៅអ្វីដែលកំពុងតែកើតឡើងអញ្ចឹងណាអ្នកគុណអូខេអរគុណលោកមកសរ៉ាត់ពេលវេលា18នាទីចុងក្រោយយើងពិភាក្សាគ្នាពីបញ្ហានេះការគិតគូររឿងដើរទៅមុខដោយកម្លាំងរឹងមាំរបស់អ្នកប្រជាធិបតេយ្យតើវាជាពេលវេលាត្រឹមត្រូវដែលត្រូវអ្នកប្រជាធិបតេយ្យងាកមកវាយប្រហារគ្នាឯងឬក៏ត្រូវតែធ្វើការពិភាក្សាពីបញ្ហាព្រំដែនពីបញ្ហាអយុត្តិធម៌សង្គមឧទាហរណ៍គណៈបកមក19គណៈបកមកដល់ម៉ោងនេះពលរដ្ឋខ្មែរជាពលរដ្ឋសាមញ្ញធម្មតាមានការត្រហោយំបញ្ចេញមតិសពបែបយ៉ាងជុំវិញការបោះបង្គោលព្រំដែន 84% និងការកាត់ដី40ហិកតានៅខេត្តកំពង់ឆ្នាំងឲ្យទៅជួនបរទេសប៉ុន្តែតើប្រធានគណៈបកមក19គណៈបកនឹងទៅណាអស់ហើយមិនក៏មិនគិតនិយាយពីបញ្ហានៃការរំលោភព្រំដែននៃការកាត់ដីរបស់ខ្មែរឲ្យទៅជួនបរទេសនៅអស់លោកបង្កើតគណៈបកនយោបាយក្រមបាវចនាការពារជាតិក្រមបាវចនាអភិវឌ្ឍជាតិចេះជាតិរបស់អស់លោកត្រូវបានគេកាត់ឈើគេអុយដីទៅបរទេសអស់លោកនៅពូនទៅអីទៀតសំនឹងតាំងខ្លួនជាប្រធានបកនយោបាយមួយទេដែលទឹកដីពរណភាពទឹកដីមួយត្រូវបានគេជិះជួនត្រូវបានគេជឿនឆ្លីទៅហើយនឹងនៅមានមោទនភាពជាប្រធានបកទៀតឬចំណានពូដូច្នេះនេះជាសំណួរមួយដែលយើងត្រូវដាក់ការពិភាក្សាក៏ប៉ុន្តែយើងនឹងពិភាក្សាប្រធានបទនេះអាចថ្ងៃស្អែកឬខាងស្អែករវាងខមមិនមកជជែកពិភាក្សារឿងនេះបន្តសម្រាប់ពេលនេះទីចុងក្រោយរបស់យើងនេះថាតើនេះជាពេលវេលាសំរុំហើយឬនៅសម្រាប់អ្នកប្រជាធិបតេយ្យដែលស្រឡាញ់ប្រជាធិបតេយ្យដូចគ្នាខំប្រឹងចោតប្រកាន់វ័យប្រហាដោយមិនដឹងថាយើងជាជនរងគ្រោះដូចគ្នាជាឧទាហរណ៍លោកហុងលឹមនៅប្រទេសអូស្ត្រាលីគិតចោតសំរៀងស៊ី100ដេក្រេសពបែបសពយ៉ាងហើយលោកហុងលឹមគិតជាអ្នកនយោបាយខ្មែរម្នាក់នៅអូស្ត្រាលីដែលមានប្រជាប្រិយមានកិត្តិយសមុនគិតទទួលបានអត្រេតគឺគិតបានការគាំទ្រពីខ្មែរជុំវិញពិភពលោកក៏ប៉ុន្តែមកដល់ម៉ោងនេះលោកហុងលឹមចាយកិត្តិយសជាអ្នកនយោបាយរហូតដល់0បើ credit វិញដល់ red line ហ៎អស់ហើយដល់ពទឹកក្រហមហុងលឹមអត់អាចមានរោពទឹកខៀវណាមកដាក់ពីមុខទៀតទេគឺថាបើសិនជាហុងលឹមនៅបន្តវាយប្រហារអ្នកប្រជាធិបតេយ្យដែលជាជន់រងគ្រោះដោយហុងលឹមដែរនោះហុងលឹមអាចឆេះហើយនៅពេលនោះមិនមែនត្រឹមពទឹកក្រហមទេឆេះភ្លើងបណ្តោយហ៎ជាប្រវត្តិអាចនឹងដកសេចក្តីទុកចិត្តហើយកិត្តិយសដែលមានទាំងប្រមាណងើបទៅអត់សោកអីចម្រើនពោះណាស្លាប់ទៅស្មារតីមិនគូប្រមាថទេថាស្លាប់ទៅយើងដេកអត់សោកមកពោះយើងសល់អាសំណល់នយោបាយចុងក្រោយរបស់យើងនឹងជាសំណល់នយោបាយទុច្ចរិតចម្រើនពោះជាងលោកឃីវដារ៉ាក្នុងនាមជាអ្នកនយោបាយគមត្រូលលោកហុងរីមមួយរូបដែរតើពេលនេះសំជាពេលវេលាដែលត្រូវវាយប្រហារអ្នកប្រជាធិបតេយ្យដូចគ្នាហើយឬនៅសូមជឿញកណាកណាអរគុណគ្រប់ចាស់ចំពោះលើរឿងលោកពូហុងលឹមអញ្ចេះលោកពូហុងលឹមគាត់ជាអ្នកនយោបាយក្នុងប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីគេមានប្រជាធិបតេយ្យពិតប្រាកដហើយចំពោះប្រទេសកម្ពុជាយើងមិនទាន់មានប្រជាធិបតេយ្យពិតប្រាកដទេនៅប្រជាធិបតេយ្យคล้ายคล้ายដដែលដូច្នោះយើងបើខ្ញុំជាគាត់វិញគឺយើងត្រូវលើកកម្ពស់នៃសាមគ្គីភាពប្រជាធិបតេយ្យដូចគ្នាកុំប្រើអារម្មណ៍ឲ្យសោះហើយមានពេលខ្លះខ្ញុំជឿថាគាត់ប្រើអារម្មណ៍ទៅលើឋានៈដឹកនាំមួយណាឋានៈដឹកនាំមួយណាគាត់ឃើញទង្វើដែលខុសប្លែកគ្នាខ្លះប៉ុន្តែចំពោះប្រទេសអូស្ត្រាលីជុំមុនទៅរ
ប្រទេសអូស្ត្រាលីគេអាចធ្វើបានព្រោះអ្នកប្រជាធិបតេយ្យអាចនិយាយទៅអ្វីដែលយើងនឹកឃើញតែត្រូវការប្រែប្រួលយ៉ាងម៉េចអាហ្នឹងបានព្រោះប្រទេសអូស្ត្រាលីមានប្រជាធិបតេយ្យពិតប្រាកដហើយប៉ុន្តែយើងកម្ពុជាយើងមិនទាន់មានប្រជាធិបតេយ្យពិតប្រាកដណាយើងដូច្នោះសំខាន់បំផុតគឺយើងសាមគ្គីគ្នាសិនបាទហើយចំពោះលោកពូហុងលឹមគឺខ្ញុំថាគាត់ពេលនេះគាត់ចេញព្រឹត្តិកម្មនេះគឺខុសព្រោះការតស៊ូរបស់លោកសំរង្ស៊ីគាត់តស៊ូអាចខុសពីលោកឃីវតារាចេញប្រតិកម្មខុសពីលវេលាដែលគេកំពុងរួមគ្នាធ្វើដំណើរទៅរកការផ្លាស់ប្ដូរហុងលឹមបែមួយជាធ្វើការវាយប្រហារដោយមិនចំពីលវេលាអញ្ចឹងសូមជឿញគាត់ខុស 100% គុណម្ចាស់ព្រោះមូលហេតុអីគឺយើងឃើញការតស៊ូរបស់លោកសំហើយលោកឃីវតារាខ្លួនឯងនឹងអ្នកគ្រប់គ្រងហុងលឹមសម្បើមណាពីដើមមិញប៉ុន្តែឥឡូវមិនក៏លោកថាខុសដោយសារកត្តាអីដែលលោកមើលឃើញថាខុសអឺកណាចេះពួកដែលកណាចាប់ដៃធ្វើការងារសង្គមជាមួយគាត់នេះទៅប្រហែល3ឆ្នាំចុងក្រោយនេះទេដែលពេលគាត់ងាកមកមកគ្រប់គ្រងលោកកែមលីហើយលោកពូហុងលឹមគាត់យល់ច្បាស់ខ្លួនគាត់ថាមូលហេតុអីបានគាត់គ្រប់គ្រងកែមលីមកពីគាត់ឃើញកម្លាំងប្រជាជននៅគ្រប់គ្រងកែមលីដើម្បីតតាំងជាមួយជនប្រជាណាហើយគាត់ឃើញកម្លាំងនេះគាត់ងាកទៅជួយលោកកែមលីដើម្បីមិនមែននេះដើម្បីជួយនៅពេលដែលប្រជាជនជួយកែមលីប្រជាជនជួយអ្នកជួយប្រជាធិបតេយ្យជួយខាងសង្គ្រោះជាតិប្រជាជននៅអូស្ត្រាលីក៏គ្រប់គ្រងគណៈបករបស់លោកហុងលឹមដែរគឺគណៈបកលីប៊ើហើយដូច្នោះចំណុចនេះលោកពូហុងលឹមក៏ដឹងច្បាស់ណានៅត្រង់នេះប៉ុន្តែដល់ឥឡូវគាត់ងាកមកវាយអ្នកប្រជាធិបតេយ្យដូចគ្នាវិញគឺខុសទាំងស្រុងគាត់ត្រូវតែឈរនៅជាមួយកម្លាំងអ្នកប្រជាធិបតេយ្យប្រជាជនខ្មែរដើម្បីតតាំងជាមួយជនប្រជាការជនប្រជាការទេដែលប្រើអាវុធសម្លាប់ខ្មែរគ្នាឯងប្រើកំភ្លើងប្រើគ្រាប់បែកលោកសំរង្ស៊ីគាត់ពីអស់អាយុជីវិតប្រហែលដងទៅហើយលោកឃីវតារាចំណុចនេះសំខាន់អ្នកផ្ដាច់ការពួកជនផ្ដាច់ការប្រើអាវុធមកសម្លាប់អ្នកប្រជាធិបតេយ្យប៉ុន្តែអ្នកប្រជាធិបតេយ្យខ្លួនឯងដែលជាជនរងគ្រោះដូចគ្នាប្រើសម្ដីដើម្បីសម្លាប់អ្នកប្រជាធិបតេយ្យដូចគ្នាហ្នឹងតើវាជារឿងមួយដែលជួយសម្រួលឬក៏ជួយបន្ថែមគ្រឿងឲ្យហ៊ុនសែនណាហ៊ុនសែនគេប្រើតឡាការគេប្រើអញ្ញាធិបតេយ្យគេប្រើអាវុធដើម្បីសម្លាប់អ្នកប្រជាធិបតេយ្យហេតុអីបានយើងអ្នករងគ្រោះដូចគ្នាហ្នឹងខំប្រឹងប្រើសម្ដីដើម្បីសម្លាប់គ្នាឯងតទៅទៀតសម្លាប់ទី1គឺកិត្តិយសសម្លាប់ទី2គឺស្មារតីដែលគេកំពុងតស៊ូតើវាជារឿងជួយបន្ថែមគ្រឿងឲ្យជនឲ្យពួកប្រជាធិបតេយ្យគេសប្បាយចិត្តណាព្រោះគេចង់ឃើញការបែកបាក់គេចង់ឃើញយើងឆ្កឹះឆ្កៀលគ្នាគេចង់ឃើញយើងទៅបង្កើតបាក់រៀបរយរៀបពឿនដើម្បីឲ្យគេឈ្នះបន្តហើយឥឡូវនេះវាជាពេលវេលាមួយដែលយើងមិនត្រូវទៅរៀបចំជីវ័យបហាបង្កើតបាក់អីទេគឺជាពេលដើរទៅមុខប៉ុន្តែហេតុអីបានពួកអ្នកប្រជាធិបតេយ្យមួយចំនួនធំនឹងរៀបពីលោកហុងលឹមផងនឹងទៅជួយបន្ថែមគ្រឿងឲ្យគេគ្រប់គ្រឿងអញ្ចឹងសូមអញ្ជើញការពិតគុណជាការពិតគឺរឿងនេះគឺมันចំណេញនយោបាយសម្រាប់យើងជាអ្នកប្រជាធិបតេយ្យនោះទេដែលយើងកំពុងតតាំងជាមួយជនផ្ដាច់ការឥឡូវគុណម្ចាស់យើងកណាសុំទីឧទាហរណ៍បកទៅឧទាហរណ៍ដដែលវិញលោកកែមលីណាបើគាត់បើកណបកខ្លួនឯងមកដល់ថ្ងៃនេះប្រហែលលោកកែមលីមិនស្លាប់ទេគុណម្ចាស់ប៉ុន្តែជនផ្ដាច់ការឃើញច្បាស់ណាស់ឃើញកែមលោកកែមលីគាត់នៅឈរជាមួយអ្នកប្រជាធិបតេយ្យគាត់អាចមកជួយអ្នកប្រជាធិបតេយ្យគាត់គម្រោងរបស់គាត់មកជួយសង្គ្រោះជាតិជនប្រជាការមើលឃើញច្បាស់គុណចាស់ដូច្នោះហើយបានជាបណ្ឌិតកែមលីថ្ងៃនេះដែលគាត់ស្លាប់នឹងគឺមកពីគាត់ឈរជាមួយអ្នកប្រជាធិបតេយ្យទាំងអស់គ្នាបើគាត់បង្កើតបាក់ខ្លួនឯងប្រហែលគាត់មិនស្លាប់នេះគុណចាស់
អរគុណលោកឃីវរៈវិលមកចាប់អារម្មណ៍ជាមួយនឹងលោកមួយសារ៉ាត់វិញម្ដងលោកមួយសារ៉ាត់អាត្មាឃើញថាអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិទាំងអ្នកគ្រប់គ្រងជាយុវជនក្តីជាសមាជិកក្រុមការងាររបស់គណៈបកសង្គ្រោះជាតិក្តីពីមុនមកគ្រប់គ្រងសម្បើមក៏ប៉ុន្តែឥឡូវគាត់លើកឡើងថាក្រោយ9វិជការនឹងគឺធ្វើឲ្យខ្មែរជាប់គុកសារ9វិជការនឹងធ្វើឲ្យបរាជ័យប៉ុន្តែអ្នកជាប់គុកមិនមែនដោយសារ9វិជការទេអ្នកជាប់គុកដោយសារហ៊ុនសែនខ្លាចចាញ់ឆ្នោតអ្នកជាប់ដូចជាទូអង្គថាមានព្រឹត្តិការណ៍9វិជការនឹងបានកឹមសុខាជាប់គុកប៉ុន្តែយើងដឹងថាកឹមសុខាជាប់គុកតាំងពី2ឆ្នាំមុន9វិជការហើយការលើកឡើងប្រភេទនេះជាការជួយអោយហ៊ុនសែននឹងរួចលៀងលុបលៀងអំពើអាក្រក់របស់ខ្លួនណាហើយវាជារឿងមួយគូចោតប្រកាន់ថា9វិជការនឹងភាពបរាជ័យអញ្ចឹងនេះសូមជឿលោកមន្ត្រីគណៈរដ្ឋគុនជាឱកាសល្អដែលយើងបានយកប្រធានបទនេះមកជជែកគ្នាថ្ងៃនេះពីព្រោះថាផែនការ9វិជការមិនទាន់ចប់ទេផែនការ9វិជការនៅតែជាផែនការហើយការអនុវត្តនៅតែបន្តជំហានរបស់យើងនៅតែបោះទៅមុខអាហ្នឹងវាជាការពិតហើយអ្វីដែលកំពុងតែកើតឡើងដោយយើងមើលឃើញហើយសំបីតែដំណើរឬក៏ការបង្ហាញអរិយាប័តយើងហៅថាអរិយាប័តទន់ភ្លន់ខ្លែងខ្លាយរបស់លោកហ៊ុនសែននឹងដែលកំពុងតែធ្វើបន្លំភ្នែករបស់អន្តរជាតិអីជាដើមហ្នឹងក៏លោកហ៊ុនសែនព្យាយាមធ្វើគ្រប់យ៉ាងក្នុងការបន្ធូរបន្ថយស្ថានភាពឲ្យស្ថានភាពហ្នឹងមើលទៅនៅក្នុងស្ថានភាពមួយដែលមានទំនោរដូចជាមានការប្រែប្រួលខ្លះក៏ប៉ុន្តែនោះគឺជាអង្គនៃសេចក្តីដែលយើងត្រូវជជែកគ្នានៅក្នុងប្រធានបទមួយនេះតកតងទៅនឹងការវាយគ្នាបរិហាគ្នាកោះកកាយគ្នាឬក៏ធ្វើសកម្មភាពទាំងឡាយណាក្នុងការបង្ហាញអំពីការមិនគ្រប់គ្រងផែនការមាតុភូមិនិវត្តអីជាដើមហ្នឹងយើងអាចចែកក្រុមហ្នឹងទៅជា3ក្រុមក្រុមទី1គឺក្រុមអ្នកដែលចង់បានការផ្លាស់ប្ដូរអ្នកដែលស្រេកឃ្លានរបបឬក៏លទ្ធិប្រជាធិបតេយ្យដែរក៏ប៉ុន្តែពួកគាត់នឹងវង្វេងសមរភូមិនឹងក្រុមទី1ពួកវង្វេងសមរភូមិនឹងគឺបបាក់ណាដែលយើងបានកំណត់មុខសញ្ញាហើយថាបេសកកម្មរបស់យើងគឺយើងទៅធ្វើការផ្លាស់ប្ដូរក៏ប៉ុន្តែយើងមិនអាចដើរទៅចូលផ្លាស់ប្ដូរដកលោកហ៊ុនសែនចេញពីកៅអីឬហើយយើងឡើងអង្គុយបានទេពីព្រោះកម្ពុជាយើងដឹងហើយថារបបនយោបាយកម្ពុជាគឺជារបបនយោបាយប្រជាធិបតេយ្យដូច្នេះការផ្លាស់ប្ដូរយើងចង់បានឲ្យទៅតាមលំនាំនៃការផ្លាស់ប្ដូរតាមលក្ខខណ្ឌឬក៏ដំណើរការឬក៏យន្តការប្រជាធិបតេយ្យអាហ្នឹងដូច្នេះពួកដែលវង្វេងសមរភូមិហ្នឹងចង់ធ្វើអ្វីឲ្យពួកយើងហ្នឹងឲ្យពួកយើងដែលយើងចង់រៀបចំដំណើរការទៅធ្វើការផ្លាស់ប្ដូរហ្នឹងចូលទៅក្នុងអន្តៈរបស់លោកហ៊ុនសែនដូចជាយើងកុំទៅធ្វើអីឲ្យលោកហ៊ុនសែនក្តៅយើងលួងទៅធ្វើយ៉ាងណាឲ្យយើងបានរស់នៅក្នុងប្រទេសអាហ្នឹងមិនមែនជាយុទ្ធសាស្ត្រទេព្រោះលោកហ៊ុនសែនបើយើងកាន់តែស្ងាត់ពេលណាចុកមាត់ឲ្យចិត្តសូម្បីតែថ្នាក់ដឹកនាំឬក៏តំណាងរះដែលនៅក្នុងប្រទេសកម្ពុជាឲ្យតែចាប់មាត់ចិត្តបាត់មាត់ចិត្តគឺលោកហ៊ុនសែនអត់ធ្វើអីទេហើយអ្វីដែលលោកចង់បានគឺចង់ឲ្យពួកយើងទាំងអស់គ្នាស្ងាត់មាត់កុំតបតឲ្យយើងរស់នៅដោយសន្តិភាពស្ងាត់កំបាំងអញ្ចឹងទៅអានេះគឺលោកហ៊ុនសែនគាត់ចេះសេះលេងដៃមកសប្បាយ
ាហ្នឹងរឿងទី1ហើយរឿងមួយទៀតពួកក្រុមអ្នកមានទស្សនៈផ្ទុយខ្ញុំកណាចង់យកឱកាសនេះជម្រាបឬក៏បង្ហាញជាសាធារណៈដែរទៅថាធម្មតាទេនៅក្នុងរបបនយោបាយយើងហៅថាប្រជាធិបតេយ្យការមានទស្សនៈផ្ទុយវាអត់មានជារឿងពិបាកទេហើយវាក៏មិនមែនជាសត្រូវវាក៏មិនមែនជាឧបសគ្គក៏ប៉ុន្តែទស្សនៈផ្ទុយក្នុងនាមយើងហៅថាយើងមានទស្សនៈផ្ទុយឬក៏ខ្វែងក្នុងនាមបំរើផលប្រយោជន៍របស់អ្នកប្រជាធិបតេយ្យមិនមែនមានទស្សនៈផ្ទុយវាយកំទេចអ្នកប្រជាធិបតេយ្យទៅបំរើពួកប្រជាការអានឹងវាខុសដំណើរនៃអ្វីដែលយើងហៅថាការរិះគន់ឬក៏ការអោយយោបល់ឬក៏ការជួយគ្នាអានឹងមិនមែនជួយទេអ្នកខ្លះនិយាយថាតលបអញ្ចឹងហើយបានឲ្យដឹងថាអានេះក្រមល្អក្រមអាក្រក់សកម្មភាពត្រូវឬក៏សកម្មភាពខុសអីជាដើមទាំងអស់ហ្នឹងវាអត់អញ្ចឹងទេបើសិនជាតាមអ្វីដែលខ្ញុំកណាយល់ថាការមានទស្សនៈផ្ទុយវាជារឿងធម្មតាពីព្រោះយើងនៅក្នុងរង្វង់ការងាររួមគ្នាធម្មតាមានទស្សនៈផ្ទុយវាជារឿងទូទៅប៉ុន្តែកុំយកអាទស្សនៈដែលផ្ទុយហ្នឹងមកវាយជាសាធារណៈចង់ផ្លាស់ប្ដូរចង់ផ្ដាល់យោបល់យ៉ាងអីយើងមានវិធីបើថាចង់ចូលរួមគំនិតមិនមែនគំនិតរបស់លោកពួកបញ្ញវន្តទាំងអស់គ្នាហ្នឹង100 200អ្នកហ្នឹងចង់ឲ្យគណៈបកយកមកអនុវត្តគំនិតរបស់លោកទាំងអស់គ្នាវាទៅអត់រួចទេវាតលយើងប្រមូលទៅទស្សនៈណាឬក៏គំនិតណាដែលប្រហាក់ប្រហែលគ្នាយើងអ្នកណាដែលខ្លាំងអ្នកណាដែលមានគំនិតល្អសរសេរចូលមកជាគេហៅស្អីជាយន្តការជាលក្ខណៈដែលយើងអាចយកមកអនុវត្តបានផ្ញើចូលមកគណៈអចិន្ត្រៃយ៍មកផ្ញើចូលមក inbox របស់ថ្នាក់ដឹកនាំមករួចហើយថ្នាក់ដឹកនាំទទួលយកឬក៏មិនទទួលយកយើងបានចែកចាយគំនិតរបស់យើងចូលទៅដល់គណៈអចិន្ត្រៃយ៍របស់គណៈបកដើម្បីរៀបចំស្រង់យកគំនិតល្អក្នុងការអនុវត្តបើមិនជាគំនិតយើងវាមិនទាន់ល្អគេយកគំនិតគេយើងត្រូវមានចិត្តទូលាយដែរថាឲ្យគំនិតណាក៏ដោយឲ្យតែអាចអនុវត្តបានដើម្បីឈានទៅរកការផ្លាស់ប្ដូរផ្ដាច់ការនឹងបានគឺយើងទទួលយើងជួយគ្នាតែបើថាមានទស្សនៈផ្ទុយមកវាយគ្នាពេញបណ្ដាញសង្គមអីចឹងតែអានឹងវាមិនមែនជារឿងប៉ុន្តែខ្ញុំនឹងស្រាប់តែសាពីវេលាយើងបានត្រឹម5នាទីសូមលោកសង្ខេបគេណាចំណុចទី3គឺយើងមើលពីរឿងមួយទៀតគឺអ្នកមានបេសកកម្មក្រុមអ្នកមានបេសកកម្មគឺបង្កើតព្រឹត្តិការណ៍លៀបពណ៌ចង្អុលអ្នកនេះយួនអ្នកនោះយួនអាផ្ទៃក្នុងរបស់យើងដែលអ្នកខ្លះតស៊ូមក4 10 20ឆ្នាំនៅក្នុងការតស៊ូតទល់ជាមួយនឹងរបបដាច់ការដែរប៉ុន្តែបំផុតដាក់ផ្កាយួនទៅលើក្បាលអាពួកហ្នឹងបំរើនានាការយួនខ្ញុំកណាចង់ឆ្លៀតយកឱកាសនេះថាយើងកំពុងតែប្រមូលផ្ដុំកម្លាំងអ្នកស្នាជាតិយើងកំពុងតែប្រមូលផ្ដុំកម្លាំងអ្នកដែលមានមនសិការការពារនិងស្រឡាញ់ជាតិដូចគ្នាដូច្នេះសូមឲ្យគ្នាយើងមួយចំនួនកាត់បន្ថយរឿងដាក់ផ្កាយឲ្យបុគ្គលនេះដាក់ផ្កាយឲ្យបុគ្គលនឹងជាយួនទេជាអ្នកបំរើជាអាយ៉ងជាអីយើងឈប់ទៅកន្លែងណាដែលយើងអាចអធិស្ឋានបានធម្មតាការនិយាយរបស់សូមបីតែខ្ញុំកណាដែលនិយាយនៅលើប៉ុស្តិ៍ទូរទស្សន៍នេះជួនកាលអាចនិយាយទៅមិនចំឬក៏មិនស្របជាមួយនឹងទស្សនៈរបស់អស់លោកមួយចំនួនក៏ប៉ុន្តែខ្ញុំកណាក៏មិនមែនជា
ចារកម្មមិនមែនជាក្រុមណាមានកាយមានអីមានបេសកកម្មទេអញ្ចឹងយើងមានមនុស្ស3ក្រុមគឺក្រុមទី1ក្រុមបង្វេចសមរភូមិក្រុមទី2គឺក្រុមពួកបញ្ញវន្តដែលមានទស្សនៈធំធេងក៏ប៉ុន្តែចង់ឲ្យថ្នាក់ដឹកនាំនឹងយកគំនិតរបស់យើងទាំងស្រុងក៏ប៉ុន្តែយើងក៏ត្រូវធ្វើបេះដូងយើងឲ្យទលាយដែរថាបើសិនជាមិនបានត្រឹមត្រូវតាមអ្វីដែលបេសកកម្មរបស់គណៈបកយើងចេះតែឲ្យគំនិតគ្នាផ្ដាល់គំនិតគ្នាទៅក្រុមទី3គឺក្រុមមានបេសកកម្មមានបេសកកម្មនឹងយើងពិបាកក្នុងការគ្រប់គ្រងគេបន្តិចក៏ប៉ុន្តែបើសិនជាគេមិនទាន់ដល់ដំណាក់កាលណាដែលធ្វើឲ្យវិនិច្ឆ័យដល់យើងទេយើងនៅតែប្រមូលទៅពីព្រោះអ្វីដែលយើងចង់បាននៅទីនេះគឺសាមគ្គីដូច្នេះហើយបានជាលោកប្រធានទាំងពីរនៅបង្ហាញចំហថាបើយើងចង់ឈ្នះរបបផ្ដាច់ការទោះក្នុងតម្លៃណាក៏ដោយយើងត្រូវតែរក្សាសាមគ្គីភាពនៅឯបានហើយលោកហ៊ុនសែននឹងចាញ់គណៈបក្សសង្គ្រោះជាតិនៅពេលដែលសាមគ្គីភាពរបស់យើងរឹងមាំដល់រាបណាតែយើងបាច់បាក់សាមគ្គីនៅពេលណាគឺយើងទាំងអស់គ្នាហ្នឹងទាំងលោកប្រធានកឹមសុខាទាំងលោកប្រធានសំរងស៊ីទាំងប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនឹងចាញ់របបផ្ដាច់ការហើយប្រទេសកម្ពុជាអាចនឹងរលាយសាបសូន្យដោយការបែកបាក់សាមគ្គីជាតិនឹងឯងដូច្នេះយើងចង់ឲ្យយើងទាំងអស់គ្នារួមសាមគ្គីគ្នាតាមអ្វីដែលជាជំហរនិងស្មារតីសំរងស៊ីកឹមសុខាគឺជាមនុស្សតែមួយអរគុណលោកមន្ត្រីពេលវេលាយើងនៅសល់តិចមែនទែនអរគុណប្រិយមិត្តទូរទស្សនិកជនដែលបានទស្សនាទូរទស្សន៍ព្រះអាទិត្យកម្ពុជាសូមចម្រើនពរបញ្ជាអំពីការវិវត្តរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាមកដល់ខណៈពេលនេះយើងទទួលបានការគាំទ្រច្រើនគ្រាន់បើហើយការពង្រីកវិសាលភាពនៃម៉ោងផ្សាយរបស់យើងពីផ្សាយការផ្សាយ1ម៉ោងមកផ្សាយ2ម៉ោងបន្ថែមម៉ោងក្នុងមួយថ្ងៃហើយចាប់ពីពាក្យកណ្ដាលខេត្តនូឆ្នាំ2019នេះទូរទស្សន៍ព្រះអាទិត្យនឹងមាន Relay Station ការផ្សាយភ្ជាប់បន្តពីតំបន់អាស៊ីពីហ្វីលីពីនមកមួយការិយាល័យមួយ Station ហើយពីបង្កក់មកមួយ Station ដូច្នេះសូមថ្លែងអំណរគុណដល់ញាតិញោមប្រិយមិត្តទាំងអស់ដែលទស្សនាទូរទស្សន៍ព្រះអាទិត្យមកពីទីក្រុង Spartanburg នៃរដ្ឋ South Carolina សហរដ្ឋអាមេរិកមានការពេញចិត្តនឹងចូលរួមគាំទ្រទូរទស្សន៍ព្រះអាទិត្យហើយក៏រៀបចំធ្វើពិធីរៀងគិថវិការមួយនៅថ្ងៃទី7ខែធ្នូនេះដើម្បីពំពាក់សម្ភារៈបន្ថែមនៅឯទីក្រុងមេនីឡាឬក៏ទីក្រុងណាមួយនៅក្នុងប្រទេសហ្វីលីពីននិងទីក្រុងបាកក់នៃប្រទេសថៃនេះគឺជាក្តីសង្ឃឹមនិងជាមោទនភាពមួយចំពោះការរីកចម្រើនរបស់ទូរទស្សន៍ព្រះអាទិត្យកម្ពុជាដែលចាប់ផ្ដើមពីការវិច្ឆ័យវងវិច្ឆ័យផ្សាយពីកន្លែងនេះមួយពីកន្លែងនោះមួយរហូតទទួលបានការគាំទ្រដល់កម្រិតនេះហើយថវិកាដែលទូរទស្សន៍ព្រះអាទិត្យទទួលបានសម្រាប់ថ្ងៃនេះមកពីថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានប្រមាណជា2500ដុល្លារសហរដ្ឋអាមេរិកទូរទស្សន៍ការិយាល័យទូរទស្សន៍បានទទួលនិងរៀបចំចាត់វិជ័យចាត់ចែងទិញសម្ភារៈដើម្បីរៀបចំកាត់វីដេអូឲ្យទាន់ពេលវេលានៅថ្ងៃស្អែកនេះដូច្នេះមានន័យថាការិយាល័យរបស់យើងបានរីកចម្រើនពលរដ្ឋរបស់យើងក៏បានដើរទៅមុខបានល្អហើយការទទួលបានការរីកចម្រើនដើរទៅមុខបានលឿនរហ័សនេះក៏មិនអាចកើតឡើងបានទេប្រសិនបើទូរទស្សន៍ព្រះអាទិត្យមិននិយាយពលរដ្ឋពិតនិងមិនបណ្ដោះបញ្ញាដល់អ្នកទេសនាហើយដោយសារការប្រឹងប្រែងនឹងទូរទស្សន៍ផ្សាយនៅពលរដ្ឋពិតទើបហេតុការទើបទទួលបានការគាំទ្រមកដល់ថ្ងៃនេះហើយពលរដ្ឋពិតទើបហេតុការ
បើសិនជាគ្មានការចូលរួមពីញាតិញោមប្រិយមិត្តទូរទស្សនិកជនក៏ទូរទស្សន៍ព្រះអាទិត្យមិនដើរទៅមុខបានលឿនរហ័សយ៉ាងដូចនេះញាតិញោមប្រិយមិត្តនេះគឺជាទំពើប្រវត្តិសាស្ត្រថ្មីដែលយើងបានបង្កើតការិយាល័យទូរទស្សន៍ព្រះអាទិត្យកម្ពុជានៅសហរដ្ឋអាមេរិកដែលមិនមានការគម្រាមហែងពីជនផ្ដាច់ការណាមួយទេហើយទូរទស្សន៍ព្រះអាទិត្យនឹងបន្តជំហរទៅបង្កើតការិយាល័យលាក់នៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីធ្វើការបន្តអញ្ចឹងដោយសារពេលវេលាបានអស់បាត់ហើយលោកឃីវតារាមានអីមួយនាទីចុងក្រោយអំពាវនាវឲ្យអ្នកប្រជាធិបតេយ្យបន្តរួមដំណើរគ្នាដើម្បីនឹមជែកពលាជូនកម្ពុជាទេសូមអញ្ជើញគណៈអរគុណគណៈចង់ផ្ដាច់ប្រាំទៅបងប្អូនយើងនិងអ្នកប្រជាធិបតេយ្យទាំងអស់គ្នាជឿនៅស្រាក់ដៃគ្នានៅគៀកស្មាគ្នាជានិច្ចព្រោះការតតាំងជាមួយជនផ្ដាច់ការគឺជិតដល់ទីបញ្ចប់ហើយដូច្នោះយើងកុំបែកបាក់គ្នាហើយជំរាបដល់ប្រជាជនខ្មែរយើងថាយើងមិនគួរបណ្ដោយឲ្យហ៊ុនសែនជន់ឈ្លីប្រទេសយើងកាន់របៀបផ្ដាច់ការដោយសពថ្ងៃនេះទេព្រោះយើងបានទទួលពានប្រជាធិបតេយ្យពីអង្គការសហប្រជាជាតិជាយូរឆ្នាំណាស់មកហើយជាង20ឆ្នាំហើយឥឡូវយើងកុំបណ្ដោយឲ្យហ៊ុនសែនដឹកនាំប្រទេសយើងជន់ឈ្លីដោយពួកជនផ្ដាច់ការនៃគណៈបកប្រជាជនទាំងអស់អរគុណគុណម្ចាស់អរគុណលោកឃីវតារាលោកមនសរិទ្ធអាចឆ្លើយបានមួយនាទីចុងក្រោយអ្នកប្រើប្រាស់បណ្ដាញសង្គមបានលើកឡើងថាសំរៀងស៊ីក្រោយ9វិជាការគឺគ្មានអ្នកណាគេនិយាយរកគ្មានប្រពន្ធពើដូចមានអន្តរជាតិណានិយាយពីលោកសំរៀងស៊ីក៏ប៉ុន្តែលោកមនសរិទ្ធអាចមើលឃើញថាមានពើដូចមានផ្សព្វផ្សាយបានទូលំទូលាយពីសំរៀងស៊ីមុន9វិជាការនិងក្រោយ9វិជាការសូមជឿនមួយនាទីយ៉ាងខ្លីបើសម្រាប់បងប្អូនប្រជាពលរដ្ឋដែលគាត់មិនបានតាមដានជាពិសេសអ្នកដែល comment ចូលនៅក្នុង